បាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តក៏ដូចជាជនរួមជាតិនៅក្នុងនិងក្រៅប្រទេសសូមគោរពជំរាបសួរលោកយាយលោកតាពុកម៉ែពូមីងបងប្អូននៅសហគមន៍ខ្មែរនៅទីក្រុង Long Beach រដ្ឋ California បាទថ្ងៃនេះវេទិកាផ្សព្វផ្សាយសហគមន៍បាននាំយកមកផ្សាយជាថ្មីតាក់ទងទៅនឹងកម្មវិធី Reading Club បាទអញ្ចឹងកម្មវិធី Reading Club របស់យើងមកដល់ពេលនេះគឺសប្តាហ៍ទី12ហើយបាទអញ្ចឹងថ្ងៃនេះយើងអានបន្តកាលពីសប្តាហ៍មុនយើងអានត្រឹមពាក់កណ្ដាលបាទអញ្ចឹងថ្ងៃនេះយើងសូមអានបន្តយើងមាន2ក្រុមទី1ក្រុមអានភាសាអង់គ្លេសមានលោកគ្រូវិទ្យបាទជំរាបសួរលោកគ្រូវិទ្យបាទជំរាបសួរលោកគ្រូជំរាបសួរបាទហើយទី2មាន Kerry Chhay បាទជំរាបសួរ Kerry ជំរាបសួរអ្នកអរគ្នាបាទអូ Kerry និយាយខ្មែរបានល្អអរគុណហើយចំពោះក្រុមអានជាភាសាខ្មែរយើងមានលោកគ្រូ Derrick ជំរាបសួរលោកគ្រូ Derrick ជំរាបសួរលោកគ្រូទាំងអស់គ្នាបាទលោកគ្រូ Derrick យើងពេលនេះយើងឡើងដល់ជំពូកទីប្រហែលហើយទីបន្តពីជំពូកទី7ពាក់កណ្ដាលពីសប្តាហ៍មុនបាទអញ្ចឹងលោកគ្រូ Derrick ជាមួយនឹងខ្ញុំនឹងអានជាភាសាខ្មែរហើយចំពោះលោកគ្រូវិទ្យនិង Kerry Chhay នឹងអានជាភាសាអង់គ្លេសបាទហើយកម្មវិធីរបស់យើងតែងតែមានលោកពូវិជ្ជបណ្ឌិតសៀងសេងលោកអញ្ជើញចូលមកដើម្បីទន្ទឹងរង់ចាំនៅការឆ្លើយតបរាល់សំណួរឬក៏ចម្ងល់ផ្សេងតាំងពីពាក្យពេចន៍ដែលប្រើប្រាស់នៅក្នុងសភៅនេះផងដែរបាទអញ្ចឹងសភៅនេះជាភាសាខ្មែរដែលយើងឲ្យក្នុងចំណងជើងគេថារដូវអត្តហារបាទអញ្ចឹងរដូវអត្តហារយើងមកដល់ពេលនេះយើងអានពាក់កណ្ដាលជំពូកទី7ហើយថ្ងៃនេះយើងអានជំពូកទី7បញ្ចប់បាទហើយក្នុងនោះចំពោះសភៅជាភាសាអង់គ្លេសដែលមានចំណងជើងបកពីខ្មែរនោះគឺ Stirring Season ហ្នឹងបាទអញ្ចឹងយើងអានដល់ chapter 7ដូចគ្នាបាទអញ្ចឹងយើងម្ដងទៀតយើងមានមោទនភាពដែលកម្មវិធី Reading Club របស់យើងតែងតែមានអ្នកនិពន្ធសភៅផ្ទាល់លោកអញ្ជើញចូលមកដើម្បីជាការផ្ដល់នៅការលើកទឹកចិត្តដល់ក្រុមអ្នកអានរបស់យើងហើយអ្វីដែលជាពិសេសទៅទៀតនោះគឺលោកតែងតែចាំទទួលយកនៅចម្ងល់សំណួរចម្លើយត្រៀមដើម្បីបកស្រាយជូនបាទអញ្ចឹងជំរាបសួរលោកពូវិជ្ជបណ្ឌិតសៀងសេងបាទជំរាបសួរទាំងអស់គ្នាជំរាបសួរបងប្អូនយើងអស់បាទថ្ងៃនេះដោយសារសមាជិកក្រុមអ្នកអានយើងខ្លះទៅស្រុកខ្មែរ2នាក់ហើយអ្នកខ្លះទៀតគាត់មានធុរៈផ្ទាល់ខ្លួនអញ្ចឹងយ៉ាងហោចណាស់ក៏យើងបានក្រុមអ្នកអានភាសាអង់គ្លេស2នាក់ហើយនិងក្រុមអ្នកអានភាសាខ្មែរ2នាក់ដែរបាទអញ្ចឹងថ្ងៃនេះយើងសូមការអនុញ្ញាតដើម្បីអានបន្តជំពូកទី7ចាប់ផ្ដើមជាភាសាខ្មែរមុនអញ្ចឹងសូមអញ្ជើញលោកគ្រូ Derrick បាទនៅទំព័រ128ទោះជាយ៉ាងណាក៏ដោយខ្ញុំសរសើរសំណាងខ្លួនឯងដែលបានទទួលការទុកចិត្តពីអាចារ្យពោការទុកចិត្តនេះបានមកពីការដែលខ្ញុំមិនដើររកម្ហូបអាហារនៅពេលសម្រាប់ដូចអ្នកឯទៀតគាត់ទុកចិត្តខ្ញុំរហូតដល់ហ៊ានឲ្យខ្ញុំទៅយកកូនប្រុសគាត់ឈ្មោះគ្រាដែលមានអាយុ8ឆ្នាំពីភូមិមួយនៅឯព្រៃលើគ្រារស់នៅជាមួយប្រពន្ធរបស់អាចារ្យពោនៅភូមិស្ដុកក្រវិចជាទីកន្លែងដែលគេកាប់ឈើយកមកភូមិយើងភារកិច្ចខ្ញុំគឺដើរទៅព្រៃលើទៅយកពុកម៉ាគ្រាមកចាមរអាវិញជាការពិតប្រាកដហើយថានេះជាមុខងារដែលខ្ញុំចង់ធ្វើជាទីបំផុតខ្ញុំគ្មានកិច្ចការអ្វីផ្សេងទៀតក្រៅអំពីដើរទៅស្ដុកប្រវិចម្នាក់ឯងជាមួយនឹងអង្គសម្រាប់ដាំបាយតាមផ្លូវការធ្វើដំណើរនេះត្រូវការពេលវេលាពេលមួយថ្ងៃពេលត្រឡប់មកវិញនៅថ្ងៃបន្ទាប់ប្រពន្ធអាចារ្យពោឧបត្ថម្ភយើងទាំងពីរជាមួយអង្គនិងម្ហូបយ៉ាងបរិបូរណ៍ខ្ញុំមានអារម្មណ៍ដូចបានទៅដើរលេងក្នុងពេលវិស្សមកាលខ្ញុំមានអង្គដាក់តាមខ្លួនហើយត្រូវលើកអ៊ីវកុមារគ្រាតែ2ឬ3ដងតែប៉ុណ្ណោះ
គ្រាវាធំអាចដើរខ្លួនឯងបានលើកលែងតែពេលខ្លះដែលវាហត់នឿយបើទោះជាខ្ញុំគ្មានទម្លាប់ក្នុងការដើររកម្ហូបនៅពេលសម្រាកក្តីខ្ញុំនៅតែមានការសេកឃ្លានគ្រប់ពេលវេលាជាការដែលមានអាចឲ្យជឿថាតើអ្នកដែលស្រេកឃ្លានអាហារអាចហូបបានចំនួនប៉ុន្មានបើគេអនុញ្ញាតឲ្យគាត់ហូបដោយសេរីមិត្តរបស់ខ្ញុំម្នាក់អាចហូបអស់បាយពេលមួយកេះក្របកំភ្លើង M16 ថ្ងៃមួយពេលគាត់ដើរកាត់ភូមិស្វាយជ្រុំនៅក្បែរមន្ទីរពេទ្យថ្មីខ្ញុំឆ្លៀតចូលទៅកន្លែងកូរទឹកត្នោតសម្រាប់ធ្វើស្ករត្នោតហើយស្នើសុំស្ករត្នោតមួយដុំពីប្រធានត្នោតដែលខ្ញុំធ្លាប់ស្គាល់ពីមុនយើងមិនងាយរកបានស្ករត្នោតទេក្នុងចំនួននោះប្រធានត្នោតបានអនុញ្ញាតឲ្យខ្ញុំដើរចូលទៅក្នុងឃ្លាំងដាក់ស្ករហើយប្រាប់ខ្ញុំឲ្យហូបមួយឆ្អែតចុះខ្ញុំឃើញស្ករនៅទឹករងោនៅឡើយខ្ញុំបញ្ច្រកខ្លួនឯងទឹកស្ករចំនួន13វែករហូតដល់ខ្ញុំណែនពោះមិនទាន់លេងអាចមែនទែនលេងអាចហូបបានតទៅទៀតបន្ទាប់មកខ្ញុំដើរទាំងហេហោត្រឡប់ទៅចាមរអាវិញនិងទាំងលួចញញឹមសរសើរសំណាងខ្លួនឯងដែលមិនស្មានសោះថាបានទទួលជាតិស្ករដ៏ច្រើនលើសលប់ថ្ងៃនេះនៅពេលនោះខ្ញុំរស់នៅជាន់ទី2នៃផ្ទះថ្មីដែលទើបនឹងសង់រួចតាមទិសរបស់អង្គការគេមិនទាន់អនុញ្ញាតឲ្យប្រជាជនរើចូលក្នុងផ្ទះថ្មីនៅឡើយទេយើងទាំងអស់គ្នាត្រូវចាំរហូតដល់ផ្ទះទាំងអស់បានសង់ហើយទើបយើងអាចរើចូលបានប៉ុន្តែក្នុងឋានៈនេះជាជាងឈើយើងអាចរស់នៅក្នុងផ្ទះថ្មីនេះបានពីព្រោះកិច្ចការយើងជាអ្នកសង់ផ្ទះកន្លែងខ្ញុំគឺនៅជាន់ទី2ជ្រុងខាងក្រោយពេលដែលខ្ញុំបានទៅដល់កន្លែងខ្ញុំពេលនោះវាជិតយប់ទៅហើយខ្ញុំចាប់ផ្ដើមមានការមិនស្រួលខ្លួនពោះខ្ញុំឡើងតឹងក្អឺសយើងតែងនាំគ្នានិយាយលេងពីអារម្មណ៍ពេលហូបបាយហួសកំណត់យើងហៅថាអារម្មណ៍ដែលអង្គុយក៏មិនកើតដេកក៏មិនកើតដើរក៏មិនកើតយប់នោះខ្ញុំមានអារម្មណ៍លេងអង្គុយស្ងៀមបានខ្ញុំមានអារម្មណ៍ដូចមានកំសួលកម្ដៅមួយយ៉ាងដែលបានបង្កើតឡើងដោយជាតិស្ករនៅពេញក្នុងក្រពះខ្ញុំចង់ក្អួតចង់ចង្អោរប៉ុន្តែខំទ្រាំអត់ទឹកស្ករចំនួន13វែកនេះចាត់ទុកជារង្វាន់មួយដ៏ពិសេសរបស់ខ្ញុំគិតថានេះពិតជាមិនអាចនឹងកើតមានឡើងជាលើកទី2ទេក្នុងមួយជីវិតខ្ញុំនេះខ្ញុំផ្អែកខ្នងទៅនឹងបង្កាន់ដៃផ្ទះសង្ឃឹមថាទំនាញខែដីវាអាចផ្ទុកស្ករដ៏មានតម្លៃនេះមិនឲ្យច្រាលឡើងមកលើបានខ្ញុំមានជំនឿយ៉ាងមាំនៅពេលនោះថាបើខ្ញុំអាចទ្រាំទ្រមិនឲ្យក្អួតបានខ្ញុំពិតជានឹងបានគ្រាន់បើនៅពេលរំលងអាត្រៀតឬក៏យ៉ាងយូរបំផុតនៅពេលព្រឹកព្រលឹមប៉ុន្តែរយៈពេលបន្តិចក្រោយមកបើទោះជាខ្ញុំខំអត់ទ្រាំយ៉ាងណាក៏ដោយខ្ញុំលែងអាចទប់វាឈ្នះគឺខ្ញុំគិតថាខ្ញុំនៅអាចមានពេលរត់ចុះមកក្រោមមុននឹងក្អួតប៉ុន្តែកំសួលដែលជំរុញមកខាងលើវាខ្លាំងហួសហេតុមិនអាចឲ្យខ្ញុំទ្រាំបានខ្ញុំក្អួតវក់ពីលើផ្ទះជាសំណាងដែរដោយនៅពេលនោះគ្មាននរណាឃើញហើយក៏គ្មាននរណានៅពីក្រោមដែរខ្ញុំប្រវេប្រវារត់ចុះមកខាងក្រោមទៅកប់បង្អួតខ្ញុំ
ដើម្បីកុំឲ្យគេដឹងទាន់ក្រោយមកខ្ញុំបានគ្រាន់បើមែនទែនប៉ុន្តែក្នុងចិត្តសែនស្ដាយដោយខ្ញុំមិនអាចទប់អ្វីដ៏មានតម្លៃនេះឲ្យនៅក្នុងផ្ទះបានខ្ញុំមិនគ្រាន់តែខាតបង់ជាតិស្ករដ៏មានតម្លៃនេះទេខ្ញុំត្រូវចំណាយកម្លាំងរត់ចុះមកក្រោមទៅកប់កំអួតខ្ញុំជៀសវាងកុំឲ្យគេដឹងថាខ្ញុំមានស្ករហូបបើមិនដូច្នេះទេខ្ញុំអាចត្រូវគេចោទថាបានលួចស្ករគេដែលអាចឲ្យខ្ញុំមានទោសដល់ជីវិតនៅក្នុងភូមិចាមរអាមានរោងជាងដែកមួយមនុស្សដែលមានមនុស្ស4ទៅ5នាក់ធ្វើការនៅទីនេះមានតាម្នាក់ឈ្មោះតាម៉ាក់គាត់ជាប្រជាជនមូលដ្ឋានមានអាយុប្រហែលជាង60ឆ្នាំប៉ុន្តែគាត់ខ្វាក់ភ្នែកទាំងសងខាងកិច្ចការគាត់គឺរុញនិងទាញស្នាប់សម្រាប់ធ្វើឲ្យភ្លើងឆេះពេលដុតដែកនរណាក៏ដឹងពីចរិតអួតអាងរបស់គាត់ដែរគាត់ចូលចិត្តអួតអាងអំពីសមត្ថភាពគាត់ដែលអាចធ្វើដំណើរដោយមិនចេះវង្វេងបើទោះជាគាត់ខ្វាក់ភ្នែកទាំងសងខាងក្តីអ្នកឯទៀតដែលធ្វើការក្នុងរោងជាងដែកនេះមានរូបរាងមាំទាំដូចជាជាងដែកពីដើមពួកគេមានសុខភាពបរិបូរណ៍និងមានសាច់ដុំយ៉ាងមាំមួនពួកគេជាអ្នកធ្វើកំបិតកណ្ដៀវចបកាប់ពូថៅដែកគោធំនិងអ្វីផ្សេងទៀតជាច្រើនបើយើងស្គាល់ជាងដែកដែលធ្វើការនៅទីនេះយើងអាចទាក់ទងគាត់ឲ្យជួយធ្វើរបស់ប្រើប្រាស់ដល់ខ្លួនដូចជាស្លាបព្រាជាដើមឲ្យយើងបានស្លាបព្រាគឺជារបស់មួយដែលខ្ញុំតែងតែដាក់ជាប់តាមខ្លួនជានិច្ចជំនួសស្លាបបកាឬកូនសោឥឡូវនេះពេលទៅណាមកណាខ្ញុំយកស្លាបព្រាតាមខ្លួននេះពិតជារបស់ចាំបាច់នៅពេលនោះហើយក៏គឺជារបស់ផ្ទាល់ខ្លួនដែលមានតម្លៃបំផុតដែរកាលណាយើងបាត់ស្លាបព្រាយើងមានបញ្ហាគ្នាយើងខ្លះបោកប្រាស់អ្នកឯទៀតដោយប្រើឧបាយកលធ្វើស្លាបព្រាឲ្យធំជាងធម្មតាសម្រាប់ខ្លួនឯងផ្ទាល់របបរបស់យើងគឺបបររាវឬជួនកាលបាយធម្មតាដែលចែកមកជាចំនួន10នាក់ក្នុងមួយក្រុមជាទូទៅយើងចែកបបរនេះទៅជា10ចំណែកស្មើគ្នាប៉ុន្តែបើពេលនោះមានសម្លយើងមិនអាចចែកសម្លឲ្យបានទៅជា10ចំណែកទេពីព្រោះគេឲ្យសម្លមកតិចពេកគឺតែកន្លះកូនឆ្នាំងប៉ុណ្ណោះដូច្នេះអ្នកណាមានស្លាបព្រាធំអ្នកនោះពិតជាមានព្រាបជាងអ្នកឯទៀតអ្នកខ្លះគាត់ស្លាបព្រាគាត់ឲ្យទៅជាមុំកែងដើម្បីអាចដួសសម្លនៅបាតឆ្នាំងឲ្យបានច្រើនជាងគេអ្នកណាក៏ឃ្លានគឺឃ្លានរាល់ពេលយើងដើរចិត្តដល់រោងជាងដែកយើងអាចឮសំឡេងតុបតាប់ពន្លឺចេញពីញញួរទាំងពីរដែលវាផ្លាស់គ្នាទៅលើដែកដែលដុតឡើងពណ៌ក្រហមនៅលើដែកទ្រនាប់មិត្តជាងដែកម្នាក់នៅទីនេះបានធ្វើពុថៅដៃមួយដ៏ល្អឲ្យខ្ញុំពីជំនាញដែលខ្ញុំបានរៀនក្នុងអង្គភាពឈើខ្ញុំយកកាំរទេះមកច្នៃធ្វើជាដងពុថៅនៅចំនួននោះគុណភាពរបស់ផ្លូវរទេះយើងជាពិសេសនៅចុងកាត់មាត់ញោកមានការចុះអន់ថយជាខ្លាំងដូច្នេះគេត្រូវការឈើណាដែលមិនដូចឈើក្រញុងជាដើមយកមកធ្វើជាកាំរទេះខ្ញុំសម្លៀងពូថៅនេះសឹងតែរាល់ថ្ងៃដើម្បីឲ្យវាមុតនិងភ្លឺចាំងជានិច្ចជារៀងរាល់ថ្ងៃខ្ញុំដាក់វាទៅតាមខ្លួនដោយជួយវាដោយសោកវានៅខាងស្ដាំដៃខ្ញុំទៅនឹងក្រមាដែលខ្ញុំក្រវ៉ាត់ជាប់ទៅនឹងចង្កេះ
គឺនៅក្នុងរោងជាងដែកនេះដែរដែលខ្ញុំឆ្លៀតពេលធ្វើបានស្បែកជើងពីរសម្រាប់ពីកៅស៊ូកង់ឡានខ្ញុំមានទំនាក់ទំនងយ៉ាងល្អជាមួយមិត្តរុំដែលជាប្រធានក្រុមខ្ញុំថ្ងៃមួយគាត់ឲ្យកង់កៅស៊ូឡាន4បន្ទះមកខ្ញុំរួចថែមទាំងបង្រៀនខ្ញុំឲ្យចេះធ្វើស្បែកជើងទៀតផងយើងត្រូវការកំបិតដែលមាំហើយមុតមែនទែនសម្រាប់ជាកៅស៊ូឲ្យទៅជារាងស្បែកជើងយើងត្រូវមានការខំចិត្តផ្ចង់និងត្រូវប្រើកម្លាំងដៃយ៉ាងខ្លាំងក្នុងការជាកៅស៊ូឲ្យបានស្មើពីព្រោះកៅស៊ូកង់ឡានមានកម្រាស់ក្រាស់គួរសមជាមួយកំបិតមុខស្រួចហើយមុតយើងចោះស្បែកជើងឲ្យធ្លាយចេញទៅខាងក្រោមបាតបូក4កន្លែងនៅខាងមុខនិង2កន្លែងនៅខាងក្រោយសម្រាប់រុកពោះវៀនកង់ឡានទៅធ្វើជាខ្សែពាក់ពីខាងលើនិងពាក់លើកែងជើងការនេះមិនជាងាយស្រួលទេចំពោះខ្ញុំបន្ទាប់ពីធ្វើបានហើយខ្ញុំលាក់ទុកស្បែកជើងមួយគូនេះក្នុងសាកដោខ្ញុំហើយសង្ឃឹមថាថ្ងៃណាមួយបើខ្ញុំមានវាសនាខ្ញុំនឹងប្រគល់វាទៅឲ្យប្អូនសំអាងថ្ងៃមួយពេលខ្ញុំកំពុងធ្វើការមានមិត្តម្នាក់លួចថ្នាំជក់របស់មិត្តម្នាក់ទៀតអាចារ្យពោនិងក្រុមគាត់ចូលទៅក្នុងរោងសម្រាករបស់ពួកយើងហើយចាប់ផ្ដើមឆែកឆេរគ្រប់សក្តិទាំងអស់នៅពេលដែលយើងកំពុងធ្វើការគឺនៅពេលនោះហើយដែលអាចារ្យពោរកឃើញកាតនិស្សិតនៃមហាវិទ្យាល័យពេទ្យរបស់ខ្ញុំនិងកាតធម្មតារបស់ឪពុកខ្ញុំអស់រយៈពេល73ឆ្នាំហើយដែលខ្ញុំបានខិតខំលាក់ទុករបស់ដ៏មានតម្លៃទាំងពីរនេះនៅក្នុងសាកដោខ្ញុំនេះគឺជារូបថតតែ2គត់ដែលខ្ញុំនៅមានបន្តោងពេជ្រមួយដែលសល់ពីម្ដាយខ្ញុំប៉ុន្តែខ្ញុំយកវាទៅតាមជានិច្ចខ្ញុំគិតថាថ្ងៃណាមួយខ្ញុំអាចត្រឡប់ចូលទៅភ្នំពេញវិញហើយខ្ញុំប្រហែលជាអាចបានត្រឡប់ចូលទៅរៀនក្នុងមហាវិទ្យាល័យពេទ្យវិញផងក៏មិនដឹងការនិស្សិតពេទ្យនេះវាជាផតាងនិងជាបានសង្កល់ខ្លួនតែមួយគត់ដែលបញ្ជាក់ថាខ្ញុំជាអតីតនិស្សិតពេទ្យរហូតដល់ថ្ងៃស្អែកបន្ទាប់មកទើបខ្ញុំដឹងថាមានគេឆែកឆេរសក្តិយើងស្វែងរកអ្នកលួចថ្នាំជក់តាំងពីឪពុកខ្ញុំស្លាប់មកខ្ញុំថែរក្សាទុករូបថតគាត់ដែលជាប់ជាមួយកាតនេះរហូតមកឪពុកខ្ញុំកំព្រាឪពុកម្ដាយតាំងពីគាត់មិនទាន់បានចូលរៀនសាលាម្លេះខ្ញុំមិនបានស្គាល់តានិងយាយខាងឪពុកខ្ញុំទេខ្ញុំមិនទាំងចាំថាបានឃើញរូបថតគាត់ទៀតផងពីដើមមកអ្វីដែលខ្ញុំបានដឹងច្បាស់ពីដើមមកគឺគាត់ជាអ្នកក្រីក្រមែនទែនឪពុកខ្ញុំកើតនៅភូមិគៀនឃ្លាំងចិត្តជាប់ទៅនឹងភូមិជ្រោយចង្វាដែលស្ថិតនៅត្រើយម្ខាងនៃទន្លេសាបជាប់ទៅនឹងទីក្រុងភ្នំពេញខ្ញុំបានទៅលេងស្រុកកំណើតគាត់2ឬ3ដងដែរពេលខ្ញុំនៅពីក្មេងនៅចំនួននោះនាចុងឆ្នាំ1950និងដើមឆ្នាំ1960យើងមិនទាន់មានស្ពានសម្រាប់ឆ្លងកាត់ទីនេះនៅឡើយទេយើងត្រូវធ្វើដំណើរតាមកប៉ាល់ឬទូកកាលនៅពីក្មេងខ្ញុំចូលចិត្តជិះកប៉ាល់ទឹកណាស់ពេលដែលយើងបានទៅដល់ចិត្តផែភ្លាមយើងអាចឮសូរសិផ្លេកប៉ាល់បំពង់ផ្សែងដ៏ធំមួយនៅចំកណ្ដាលកប៉ាល់បញ្ចេញផ្សែងពណ៌ខ្មៅទៅលើពេលត្រូវខ្យល់បន្សល់ទុកជាខ្សែពណ៌ប្រផេះមួយឆ្នូតយ៉ាងវែងដែលរលាយបាត់ទៅវិញបន្តិចម្ដង
ទៅលើអាកាសមើលទៅគួរឲ្យមានការចាប់ចិត្តណាស់ចម្ងាយពីច្រាំងម្ខាងទៅច្រាំងម្ខាងទៀតច្រាំងម្ខាងទៀតមានប្រវែងប្រហែលតែ500ម៉ែត្រប៉ុណ្ណោះខុសគ្នាបន្តិចបន្តួចទៅតាមរដូវភ្លៀងឬរដូវប្រាំងការធ្វើដំណើរនេះមានរយៈពេលខ្លីមែនប៉ុន្តែអាចធ្វើឲ្យយើងស្លុងអារម្មណ៍ទៅលើទេសភាពដ៏ល្អប្រណិតរកពណ៌នាមិនបានពេលសម្លឹងទៅត្រើយទាំងសងខាងពេលយើងបានទៅដល់ត្រើយម្ខាងហើយបន្ទាប់ពីដើរឡើងច្រាំងទៅលើបន្តិចភ្លាមមួយរំពេចនោះយើងនឹងឃើញរទេះសេះ4ឬ5គ្រឿងជាមួយនឹងរមាក់មួយចំនួននៅចាំទទួលភ្ញៀវដែលទើបនឹងឡើងមកដល់នៅពេលនោះរមាក់មាននៅគ្រប់ទីកន្លែងទាំងនៅភ្នំពេញទាំងនៅស្រុកកំណើតខ្ញុំប៉ុន្តែបើតាមខ្ញុំចាំយើងទាល់តែទៅជ្រោយចង្វាទើបមានរទេះសេះរទេះដែលនៅពីក្រោយសេះមានទំហំធំជាងរទេះរបស់រមាក់កង់វាធ្វើពីកង់ឡានមែនទែនហើយវារលាកស្រួលជាងរមាក់គេគ្របភ្នែកសេះទាំងសងខាងហើយគេតុបតែងក្បាលសេះជាមួយផ្កានិងអ្វីៗឯទៀតដែលមានពណ៌ចម្រុះដើម្បីទាក់ទាញចិត្តភ្ញៀវពេលយើងបានទៅអង្គុយនៅលើរទេះហើយយើងនឹងឮសូរសំឡេងសេះកញ្ជ្រោលឡើងហើយពេលសេះផាយតិចទៅមុខយើងឃើញដីហុយតិចពីខាងក្រោយរទេះគឺជាការធ្វើដំណើរដ៏យឺតទៅតាមផ្លូវតូចមួយដែលបត់បែនចុះឡើងអមទៅដោយផ្ទះនិងតូបតូចតាមសងខាងផ្លូវនៅពេលនោះគ្មានផ្លូវណាចាក់កៅស៊ូទេគឺជាផ្លូវដីធម្មតាស្លឹកឈើបក់រវិចទៅតាមខ្យល់បក់ត្រសៀកនាមាត់ទន្លេធ្វើឲ្យអ្នកដំណើរកាន់តែមានអារម្មណ៍ល្អឡើងផ្ទះនីមួយច្រើនមានមានដើមឈើដាំនៅខាងមុខសម្រាប់ផ្ដល់ម្លប់យ៉ាងត្រឆៃដល់អ្នកលក់អីវ៉ាន់តាមផ្លូវផ្ទះខ្លះទៀតមានក្អមតូចនៅពីមុខដាក់ទឹកសម្រាប់ជួយសម្រាន់ការស្រេកទឹករបស់អ្នកដំណើរតាមផ្លូវដូចនៅតាមភូមិកំណើតខ្ញុំអ្នកណាក៏ស្គាល់អ្នកឯទៀតនៅក្នុងភូមិដែរហើយពេលយើងកំពុងធ្វើដំណើរយើងអាចឮសូរសំឡេងអ្នកស្រុកស្រែកសួរមកយើងពីអ្នកដើរតាមផ្លូវឬអ្នកនៅតាមផ្ទះមកលេងទៀតហើយមើលទៅខ្ញុំនៅចាំយ៉ាងស្រពេចស្រពិលនៅឡើយអំពីផ្ទះដែលខ្ញុំបានទៅលេងរនាបផ្ទះនោះធ្វើអំពីឫស្សីដែលគេជ្រៀកចេញជាពីរហើយតម្រៀបផ្ដុំជាប់គ្នាជាកម្រាលបាទសូមអរគុណលោកគ្រូ Derrick ឥឡូវខ្ញុំសូមអានបន្តបាទឪពុកខ្ញុំបានត្រូវឪពុកម្ដាយចិញ្ចឹមគាត់ដែលមានវ័យចំណាស់បន្តិចទៅហើយយកគាត់ទៅចិញ្ចឹមតាំងពីគាត់នៅតូចម្លេះឪពុកខ្ញុំមិនដែលបាននិយាយពីប្រវត្តិរបស់ឪពុកម្ដាយបង្កើតគាត់ប្រាប់ខ្ញុំទេគាត់គ្មានពេលពីព្រោះគាត់រវល់នឹងកិច្ចការរកស៊ីដ៏មមាញឹករបស់គាត់ឪពុកម្ដាយចិញ្ចឹមគាត់ដែលហៅគាត់ថាតានិងយាយបានយកគាត់ទៅចិញ្ចឹមនៅព្រៃភ្នៅដែលជាទីកំណើតរបស់ខ្ញុំចម្ងាយ12គីឡូម៉ែត្រខាងជើងឈៀងខាងលិចទីក្រុងភ្នំពេញតាមផ្លូវជាតិលេខ5តានិងយាយបានបញ្ជូនឪពុកខ្ញុំឲ្យទៅរៀនសូត្រនៅក្នុងសាលាពេលគាត់នៅក្មេងប៉ុន្តែគាត់បានទៅរៀនតែ2ឬ3ឆ្នាំប៉ុណ្ណោះទេនេះក៏ជាសាលាដែលខ្ញុំទៅរៀនដែរពេលខ្ញុំនៅពីក្មេងជាដំបូងឪពុកខ្ញុំជួយធ្វើការនៅក្នុងហាងលក់អីវ៉ាន់គាត់បន្ទាប់មកគាត់ជាអ្នកដឹកស្ករត្នោតតាមទូកទៅប្រទេសវៀតណាមគាត់មិនបានទទួលប្រាក់ខែឬកម្រៃពីកិច្ចការទាំងនេះទេគាត់បានទទួលត្រឹមតែម្ហូបអាហារនិងផ្ទះសម្រាប់ស្នាក់អាស្រ័យតែប៉ុណ្ណោះខ្ញុំនឹកឃើញមានពេលមួយខ្ញុំសួរគាត់ពីរឿងនេះគាត់ថាឪពុកម្ដាយចិញ្ចឹមគាត់ស្រឡាញ់គាត់
ហើយថែមទាំងបង្រៀនគាត់ពីបញ្ហាជីវិតហើយគាត់ថាតាំងពីពេលនេះហើយគឺជាអ្វីៗដែលសំខាន់សម្រាប់គាត់បានរៀបការជាមួយម្ដាយខ្ញុំពេលម្ដាយខ្ញុំអាយុ15ទៅ16ឆ្នាំ គឺជាមង្គលការដែលឪពុកម្ដាយចិញ្ចឹមគាត់បានរៀបចំទុកដាក់ឲ្យឪពុកម្ដាយខ្ញុំបានផ្លាស់ទីលំនៅមកនៅទីក្រុងភ្នំពេញពេលខ្ញុំអាយុ6ឆ្នាំហើយគាត់បានចាប់ផ្ដើមអាជីវកម្មដោយបើកហាងលក់ដូរតូចមួយឪពុកខ្ញុំបង្រៀនខ្ញុំតាំងពីខ្ញុំនៅតូចនៅឡើយអំពីអ្វីដែលហៅថាអ្នកចេះធ្វើជំនួញយើងត្រូវចេះរាក់ទាក់រុះរាយភ្ញៀវ រាក់ទាក់ទទួលភ្ញៀវហើយសុខចិត្តយកអីវ៉ាន់ទៅឲ្យភ្ញៀវដល់ផ្ទះដោយមិនគិតថ្លៃនៅពេលដែលអាជីវកម្មគាត់កំពុងតែលូតលាស់ចាប់ផ្ដើមបានផលល្អជាបង្គួរភ្លើងឆេះផ្ទះដ៏ធំមួយបានកើតឡើងនៅក្នុងសង្កាត់យើងហើយគាត់ត្រូវបានបង្ខំឲ្យកសាងជីវិតយើងជាថ្មីខ្ញុំមានអាយុតែ7ទៅ8ឆ្នាំទេនៅពេលនោះឪពុកខ្ញុំបានបាត់បង់អ្វីៗទាំងអស់ហើយជាមួយគ្នានោះដែរគាត់មានភារកិច្ចត្រូវចិញ្ចឹមខ្ញុំនិងប្អូនស្រីខ្ញុំទៀតផងបងប្អូនសាច់ឆ្ងាយរបស់ឪពុកខ្ញុំម្នាក់ធ្វើការជាមេព្រៃមុខងារដែលផ្ដល់នូវភាពងាយស្រួលក្នុងជីវិតជាកិច្ចការជាអ្នកលក់ដូរតូចតាចដោយគ្រួសារយើងមិនត្រូវតូចចិត្តនឹងវាសនាយើងទេឪពុកខ្ញុំច្រើននិយាយធ្វើមិនដេចបើកុសលយើងមិនតម្រូវឲ្យយើងជាអ្នកមានគាត់ថាបើគាត់មានលទ្ធភាពអាចបានទៅរៀនសូត្រដោយអ្នកដទៃគាត់នឹងមិនខ្លាចទៅជាអ្នកលក់ដូរកំពេចកំពុកដូចនេះឡើយនេះប្រហែលជាមូលហេតុមួយដែលតម្រូវឲ្យគាត់ធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីឲ្យខ្ញុំបានទៅរៀនកាលខ្ញុំនៅតូចខ្ញុំតែងប្រាថ្នាកើតក្នុងត្រកូលអ្នកមានហើយមានឪពុកដែលជាអ្នកធ្វើការក្នុងជួររដ្ឋបាលមិនមែនអ្នកលក់ដូរកំពេចកំពុកទេប៉ុន្តែក្រោយមកខ្ញុំចាប់ផ្ដើមទទួលស្គាល់តម្លៃនៃសេចក្តីប្រឹងប្រែងរបស់ឪពុកខ្ញុំគាត់បានរៀនសូត្រតែបន្តិចបន្តួចមែនប៉ុន្តែគាត់មានការយល់ដឹងយ៉ាងច្រើនអំពីជំនួញជួញដូរគាត់បង្រៀនខ្ញុំពីអត្ថន័យនៃសុភាសិតតក់ពេញបំពង់ដោយទូមានខ្ញុំថាការតស៊ូនិងព្យាយាមបន្តិចម្ដងអាចធ្វើឲ្យយើងបានសម្រេចបាននៅអ្វីដែលយើងចង់បងប្រាថ្នាពេលខ្ញុំជិះ Vespa ជាមួយឪពុកខ្ញុំគាត់តែងសាកសួរខ្ញុំពីឈ្មោះរបស់ផ្លូវទាំងឡាយនៅក្នុងទីក្រុងជិះ Vespa ជាមួយឪពុកខ្ញុំទៅទិញទំនិញផ្សេងសម្រាប់ហាងយើងគឺជាពេលទំនេរមួយដែលយើងបាននៅជិតគ្នាខ្ញុំឈរនៅផ្នែកខាងមុខនៃ Vespa រីឯឪពុកខ្ញុំគាត់ចង្អុលសួរឈ្មោះផ្លូវឲ្យខ្ញុំឆ្លើយគាត់ខិតខំបង្រៀនខ្ញុំទៅតាមលទ្ធភាពដែលគាត់អាចធ្វើបានខ្ញុំលាក់រូបថតឪពុកខ្ញុំក្នុងសាកកាដូពីព្រោះខ្ញុំស្រឡាញ់គាត់ថ្ងៃនេះគេមិនបានរកឃើញអ្នកលួចថ្នាំជក់នៅក្នុងអង្គភាពយើងទេអង្គភាពជាងឈើទេនៅក្នុងកិច្ចប្រជុំបន្ទាប់ពីថ្លែងតែគាត់ដើរឆែកឆេររកអ្នកលួចថ្នាំជក់មកអាចារ្យពោរំលឹកយើងថានៅក្នុងរបដិវត្តយើងមិនត្រូវឲ្យមានចោរកម្មទេអំពើចោរកម្មគឺជាទម្លាប់មួយនៅក្នុងសង្គមចាស់វាមិនត្រូវឲ្យមាននៅក្នុងសង្គមថ្មីដែលជាសង្គមដ៏ភ្លឺស្វាងនិងស្មារភាពនេះទេអង្គការបដិវត្តដាច់ខាតមិនឲ្យមានការលួចគ្នាទៅវិញទៅមកហើយបើអង្គការចាប់មិត្តបានមិត្តគួរដឹងហើយថាតើអង្គការត្រូវធ្វើដូចម្តេចចំពោះមិត្តខ្ញុំក៏បានរកឃើញទៀតដែលថាមានមតិខ្លះនៅអោបក្រសោបមនោសញ្ចេតនាដែលតាក់ទងទៅនឹងគ្រួសារផ្ទាល់ខ្លួនមិត្តនៅមិនទាន់ជំរុះស្មារតីចាស់គំរិលនេះអស់នៅឡើយទេអាចារ្យពោមិនបាននិយាយពីករណីដែលគាត់រកឃើញរូបថតនៅក្នុងសាកកាដូខ្ញុំហើយក៏បាននិយាយមិនបាននិយាយអំពីឈ្មោះខ្ញុំដែរប៉ុន្តែខ្ញុំដឹងយ៉ាងពិតប្រាកដថាគាត់និយាយពីខ្ញុំគាត់លាតត្រដាងយ៉ាងច្បាស់លាស់អំពីគោលបំណងរបស់គាត់ពេលដែលគាត់លើកឡើងអំពីមនោចេតនាតាក់ទងទៅនឹងគ្រួសារក្រោយមកខ្ញុំឈរជាមួយអាចារ្យពោនៅលើទីវាលក្បែរផ្ទះគាត់ចម្ងាយប្រហែល50ទៅ60ម៉ែត្រប៉ុណ្ណោះពីរោងសំណាក់យើងគាត់ហៅខ្ញុំមកជួបគាត់នៅខាងក្រៅគាត់ប្រមានខ្ញុំថាខ្ញុំមិនត្រូវលាក់របស់អ្វី
ដែលនៅធ្វើឲ្យខ្ញុំនឹកឃើញដល់សង្គមចាស់ទេមិត្តសៀងឯងនៅមិនទាន់លះបង់ប្រវត្តិអតីតកាលរបស់មិត្តឯងនៅឡើយទេគាត់និយាយបានសេចក្តីថាខ្ញុំមិនទាន់បានកសាងខ្លួនខ្ញុំឲ្យបានសម្រេចតាមមាគ៌ាបដិវត្តន៍នៅឡើយដល់ពេលនេះខ្ញុំបានស្គាល់អាចារ្យពោចិត្តដិតមែនតែនខ្ញុំមិនមានអារម្មណ៍ផិតភ័យទេពេលឈរនៅជិតគាត់ខ្ញុំមានជំនឿថាជីវិតខ្ញុំពិតជាមិនទាន់អស់មែនពីព្រោះនៅពេលដែលរឿងនេះបានកើតឡើងរួចហើយខ្ញុំនៅមិនទាន់ឃើញគាត់ក៏ហៅខ្ញុំទៅជួបគាត់ភ្លាមនៅឡើយគាត់មិនជាមួម៉ៅហើយក៏មិនខឹងច្រឡោតនឹងខ្ញុំទេរបៀបគាត់និយាយមករកខ្ញុំវាហាក់ដូចជារបៀបឪពុកនិយាយប្រដៅកូនឲ្យស្គាល់ខុសស្គាល់ត្រូវទៅវិញខ្ញុំមានអារម្មណ៍ថាគាត់ការពារខ្ញុំបានជាដាក់ទោសជាជាងដាក់ទោសខ្ញុំពីការដែលខ្ញុំបានប្រព្រឹត្តខុសខ្ញុំឈរយ៉ាងស្ងៀមនៅក្បែរគាត់ហាក់ដូចជាខិតខំចិត្តចង់ស្ដាប់តាមអាវាតរបស់គាត់ជាមួយគ្នានេះដែរខ្ញុំមានអារម្មណ៍ដឹងគុណចំពោះចំណងមិត្តភាពដែលខ្ញុំមានជាមួយគាត់ការជួបនិយាយគ្នាជាមួយដោយស្ងៀមស្ងាត់ជាមួយអាចារ្យពោធ្វើឲ្យខ្ញុំនៅត្រឹងស្ងៀមមួយរយៈចិត្តម្យ៉ាងខ្ញុំដឹងថាខ្ញុំត្រូវតែស្គាល់តាមស្ដាប់តាមអាវាតគាត់ដើម្បីជៀសវាងការដាក់ទោសពីអង្គការដែលអាចតាក់ទងដល់ជីវិតរបស់ខ្ញុំប៉ុន្តែក៏មានសេចក្តីថាខ្ញុំត្រូវតែបំភ្លេចពីរូបថតឪពុកខ្ញុំដែលខ្ញុំស្រឡាញ់ជាទីបំផុតនេះគឺជារូបថតតែមួយសន្លឹករបស់គាត់របស់គ្រួសារខ្ញុំដែលខ្ញុំនៅមានរូបនេះជានិមិត្តរូបនៃអតីតកាលរបស់ខ្ញុំត្រូវតែសម្រេចចិត្តភ្លាមតាន់រូបថតនេះប្រហែលជានៅក្នុងផ្ទះអាចារ្យពោនៅឡើយបើមិនដូច្នេះទេខ្ញុំពិតជាលែងបានឃើញរូបឪពុកខ្ញុំទៀតហើយបន្តិចមកនៅក្នុងថ្ងៃនោះនាពេលសម្រាកនៅពេលដឹងថាអាចារ្យពោប្រហែលជាមិនបាននៅក្នុងផ្ទះទេខ្ញុំឡើងទៅផ្ទះគាត់យ៉ាងប្រុងប្រយ័ត្នតាមជណ្ដើរទាំង4កាំខាងមុខពេលនោះគាត់រស់នៅតែម្នាក់ឯងទេពីព្រោះគ្រួសារគាត់រស់នៅស្តុកប្រវឹកនៅឡើយខ្ញុំបានចុះឡើងផ្ទះនេះជាច្រើនដងរួចមកហើយពីមុនមកផ្ទះនេះតូចដូចផ្ទះអ្នកមូលដ្ឋានឯទៀតដែរគាត់មិនមានចង្ក្រានដាំបាយជាឯកជនទេគ្មានរបស់របរអ្វីច្រើនទេហើយក៏គ្មានអ្វីព្យួរតាមជញ្ជាំងដែរនៅខាងក្នុងផ្ទះជាប់នឹងទ្វារចូលខ្ញុំបានឃើញកាតនិស្សិតខ្ញុំនិងកាតឪពុកខ្ញុំនៅលើក្តាររនាបខ្ញុំយករូបថតឪពុកខ្ញុំចេញពីកាតមកទុករួចចុះចេញពីផ្ទះមួយរំពេចដោយខ្ញុំខ្លាចអាចារ្យពោនៅឡើយខ្ញុំមិនហ៊ានប៉ះពាល់ការនិស្សិតខ្ញុំទេបន្តមកខ្ញុំរងចាំមើលអេយ៉ាបតអាចារ្យពោហើយបន់ស្រន់សូមកុំឲ្យគាត់ដាក់ទោសខ្ញុំពេលគាត់ដឹងថាខ្ញុំបានលួចរូបថតឪពុកខ្ញុំមកវិញខ្ញុំជឿក្នុងចិត្តថាគាត់ពិតជាមិនសម្លាប់ខ្ញុំទេស្អែកឡើងនឹងថ្ងៃជាបន្តមកអាចារ្យពោធ្វើហាក់ដូចជាគ្មានរឿងអ្វីកើតឡើងសោះខ្ញុំឆ្លងផុតគ្រោះនោះហើយក៏បន្តកិច្ចការខ្ញុំជាធម្មតាប៉ុន្តែខ្ញុំមានអារម្មណ៍យ៉ាងពិតប្រាកដថាបើក្រៅពីរូបខ្ញុំវិញអាចារ្យពោពិតជាសម្លាប់អ្នកនោះមិនខានប្រហែល1 ខែកន្លងមកតាំងពីខ្ញុំបានមកធ្វើការក្នុងអង្គភាពឈើនៅចាមរអាមានគេប្រាប់ខ្ញុំថាបងអូនស្រីខ្ញុំសំអាងបានចេញពីមន្ទីរពេទ្យទៅរួមធ្វើការជាមួយក្រុមយុវនារីនៅវាលស្រែឆ្ងាយពីភូមិខ្ញុំដឹងរឿងនេះពិតជានឹងកើតមានឡើងជាមិនខានគ្រាន់តែយូរនឹងឆាប់ប៉ុណ្ណោះសំអាងតែមានការមិនសប្បាយចិត្តពេលធ្វើការបម្រើពេទ្យកុមារក្នុងមន្ទីរពេទ្យខ្ញុំមិនដឹងថាខ្ញុំអាចឬខ្ញុំធ្វើដូចម្ដេចដើម្បីជួយវាបានខ្ញុំមានតែការបួងសួងសូមឲ្យព្រលឹងម្ដាយខ្ញុំតាមជួយថែរក្សាវាតែប៉ុណ្ណោះខ្ញុំគ្រាន់តែស្ដាយដោយលែងបាននៅជាមួយវានិងមិនបាននិយាយលាវាមុនពេលយើងបែកគ្នាទន្ទឹមនឹងនេះខ្ញុំនៅតែរក្សាស្បែកជើងកង់ឡានមួយគូសម្រាប់វាហើយសង្ឃឹមថាខ្ញុំនឹងបានជួបវាវិញ
ថ្ងៃណាមួយមិនខានខ្ញុំដូចជាពិតដូចខ្ញុំប្រាថ្នាថ្ងៃមួយខ្ញុំបានជួបវាវិញមែនថ្ងៃមួយខ្ញុំនឹងមិត្តដ៏ចិត្តស្និទ្ធម្នាក់ឈ្មោះមិត្តអានអង្គុយធ្វើការលើដំបូលផ្ទះថ្មីពេលនោះឃើញជាអ្នកដំដៃគោលដើម្បីភ្ជាប់ចម្រឹងទៅលើបង្គោលផ្ទះខ្ញុំនៅនឹកឃើញពេលនោះមិត្តអានសួរខ្ញុំថាតើខ្ញុំកំពុងគិតពីរឿងអ្វីបានជាខ្ញុំសម្លឹងស្លុងទៅលើមេឃដោយខ្ញុំធ្លាប់បានសម្លឹងជាច្រើនដងពីមុនមកនៅពេលយើងធ្វើការលើដំបូលផ្ទះខ្ញុំឆ្លើយទៅមិត្តអានវិញដោយចោទជាសំណួរថាតើនៅពេលណាទើបយើងអាចចេញរួចពីសង្គមនេះមិត្តអានញញឹមទាំងមាត់វាចទៅម្ខាងជំនួសចម្លើយហាក់ដូចជាឆ្លើយថាពិតជាគ្មានផ្លូវទេគឺនៅពេលនោះហើយដែលខ្ញុំក៏លេចឃើញកងនារីមួយជួរដ៏វែងដើរសម្ដៅមកភូមិយើងកាត់តាមក្បែរផ្ទះថ្មីដែលខ្ញុំកំពុងធ្វើការបេះដូងខ្ញុំលោតញាប់លឹះធម្មតាប្រហែលជាកងនារីប្អូនស្រីខ្ញុំទេដឹងខ្ញុំស្រវាចុះពីលើដំបូលផ្ទះដោយរុះរាន់ហើយរត់ទៅឈរក្បែរផ្លូវខ្ញុំសម្លឹងដោយប្រុងប្រយ័ត្នមើលតាមមុខនារីម្នាក់ដែលដើរកាត់ខ្ញុំភ្លាមនោះនៅកណ្ដាលជួរនារីខ្ញុំឃើញសំអាងស្លៀកពាក់ខ្មៅដូចនារីឯទៀតដែរខ្ញុំមិននឹកស្មានថាបានជួបវាឡើងវិញទេវារត់មករកខ្ញុំទាំងទឹកមុខញញឹមស្រស់ស្រាយខ្ញុំក៏រត់ទៅរកវាដែរទឹកភ្នែកដោយសប្បាយចិត្តបានជួបវាវិញហូរចេញមកលឿនជាងពាក្យដែលខ្ញុំចង់និយាយទៅវាទៅទៀតមុននឹងខ្ញុំនិយាយអ្វីថែមទៀតខ្ញុំថាចាំបងមួយផ្លែតបងមានរបស់មួយសម្រាប់ឯងខ្ញុំរត់ទៅរោងសម្រាប់របស់ខ្ញុំទាញយកស្បែកជើងចេញពីសាកាដូរួចរត់ត្រឡប់មកវិញដោយគ្មានបាននិយាយអ្វីច្រើនទេប៉ុន្តែខ្ញុំឃើញសំអាងដូចជាសែនសប្បាយរីករាយខ្ញុំមិនដែលបានឃើញវាសប្បាយចិត្តដូចនេះតាំងពីម្ដាយយើងស្លាប់ម្លេះវាមិនយំដូចខ្ញុំទេវានៅមានសុខភាពបរិបូរណ៍វាមានអាយុប្រហែល14ទៅ15ឆ្នាំនៅពេលនោះមុខវាសែនស្រស់បោះថ្ពាល់វានៅពេញទាំងសងខាងបញ្ជាក់ថាវាពិតជាបានហូបគ្រប់គ្រាន់សំណាងល្អដែរជួននារីនៅវែងទោះយ៉ាងណាក្តីក៏យើងមិនអាចមានពេលសំណេះសំណាលគ្នានឹងគ្នាបានយូរឡើយយើងគ្មានសំណួរអ្វីអំពីសមាជិកគ្រួសារយើងឡើយរហូតមកដល់ពេលនេះគឺមានតែយើងទាំងពីរអ្នកគត់ដែលនៅមានជីវិតរស់នៅឡើយខ្ញុំដឹងថាក្នុងចិត្តវាពិតជាសប្បាយចិត្តណាស់ដែលបានជួបខ្ញុំក្នុងពេលនេះប៉ុន្តែវាមិនរំភើបក្តុកក្តួលរលីងរលោងទឹកភ្នែកដូចខ្ញុំទេស្បែកជើងមួយគូដែលខ្ញុំបានធ្វើឲ្យវាមានសារៈសំខាន់ណាស់ចំពោះខ្ញុំដឹងថាវានឹងជួយការពារជើងវាកុំឲ្យមានរបួសដែលជាមធ្យោបាយមួយសម្រាប់ឲ្យវានៅមានសុខភាពល្អក្នុងពេលនោះខ្ញុំគ្មានចង់បានអ្វីជាងបានជួបវាឡើងវិញឡើយជាពិសេសបានឃើញវានៅមានសុខភាពបរិបូរណ៍ខ្ញុំហុចស្បែកជើងទៅវាសោកជើងវាទាំងគូចូលក្នុងស្បែកជើងភ្លាមត្រូវល្មមដូចគេវាស់ដាក់វាសើចញញឹមមកខ្ញុំគេឲ្យរបបខ្ញុំមួយថ្ងៃ3ដងបងវាប្រាប់មកខ្ញុំយើងមិនមានពេលច្រើនសម្រាប់និយាយគ្នាទេខ្ញុំក៏មិនបាននិយាយអ្វីច្រើនសោះដែរខ្ញុំខំសង្កត់ចិត្តកុំឲ្យរំជួលដោយខំបបោមាត់ខ្លួនឯងចង់ឲ្យបងសូមបងជប់ភ័យពីខ្ញុំទៅខ្ញុំមិនអីទេខ្ញុំឲ្យវាទៅតាមគ្នាវាវិញវាដើរចូលទៅក្នុងជួរខ្ញុំឈរមើលវាទាល់តែផុតកន្ទុយភ្នែកខ្ញុំមិនដែលបានជួបវាវិញទៀតទេក្រុមវាឬទៅកន្លែងមួយទៀតឆ្ងាយពីភូមិមួយរយៈពេលក្រោយមកមិត្តរបស់វាម្នាក់ពេលត្រឡប់ចូលមកភូមិវិញបានប្រាប់ខ្ញុំថាសំអាងបានចូលដេកក្នុងមន្ទីរពេទ្យកន្លែងដែលយើងទាំងអស់គ្នាសែនខ្លាចចាប់តាំងពីពេលនោះខ្ញុំនៅរស់តែម្នាក់ឯងនៅក្នុងសង្គមបដិវត្តន៍ខ្ញុំសែនតូចចិត្តនឹងវាសនាខ្ញុំបានតែងចម្រៀងមួយបទសម្រាប់សំអាងតាមទំនុកបទកណ្ដាលដួងចិត្តរបស់លោកសិនស៊ីសមុទ្រសំអាងនឹករឿងដើមសើមទឹកភ្នែកទាំងសងភ័ក្រអូនផោផង់នារាត្រី
សែនស្ងាត់ខ្សឹបប្រាប់បងថាអូនមានវិបត្តិកម្មត្រូវឲ្យអូនព្រាត់ស្អែកឡើងបាត់ចោលចិត្តបងកំព្រាទោះយ៉ាងណាបងប្រាថ្នាសូមជួបប្រាថ្នាជួបថ្លៃជីវិតខ្វះស្រីគ្មានរស្មីទុករងខាភូមិមាត់គ្នៀងម្ដេចអ្នកមិនមេត្តាព្រះអណ្ដូងចាមរអាម្ដេចឫស្យាឲ្យខ្ញុំខុសបំណងបងស្រមៃភ័ក្រស្រីជានិច្ចចិត្តបងគ្មានភ្លេចកំពូលដួងចិត្តនួនល្អងជាតិនេះបាត់មុខបងសែនទុកកន្លងលាដោយគ្មានបំណងគ្រាចុងក្រោយអូនបែកអោសំអាងស្រីសំណប់ចិត្តបងជាតិនេះរៀមសងឲ្យជួបតែអូនថ្ងៃស្អែកជាតិនេះកម្មសូមជាតិក្រោយកុំបែកកុំដូចរុក្ខជាតិបែកមែកជួបលែងបែកជួបរូបអូនគ្រប់ជាតិបាទសូមអរគុណចប់ខាងក្រុមអានជាភាសាខ្មែរអញ្ចឹងសូមអញ្ជើញលោកគ្រូវិទ្យជាមួយនឹង Kerry បាទអញ្ជើញ Some Okun Loku. Go ahead. Some Okun. Right. Living and working in Jamro I come to know Achapo, the Khmer Rouge carpentry supervisor and chief of the community center. During rest or lunch breaks, while others went out looking for insects, crabs, snakes, or other things to eat, I kept working with wood. This volunteer work fit into my plan. I built things like a BUE frame, a folding cot made from 2 bars of wood with 4 legs. Sometimes I construct a wooden bed for the old people out of scrap lumber and even made a crutch for the amputee. In this way, I made myself visible as a person who worked all the time. Unlike most others who were preoccupied with searching for food, I was given access to Achapo's home through I never dared to steal food or anything else from his house. Starvation is a powerful force. It can lead a person to risk his life to calm his stomach. So many were caught and killed. In these times, a Khmer Rouge song claimed a small bag is a decent possession. One day, Achapo asked me, "Do you know what a small bag refers to?" Before I could answer, he said, "It's your stomach, the small bag within you. It's your only possession." But I asked myself, if this was the only possession I should have, then why would Angar deprive us from filling this small bag? We were asked to abandon everything in our previous lives and were deprived of everything, our families included, yet it was still not enough. In any case, I earned the trust of Achapo. I did it by not searching for food during breaks. He even allowed me to lead his 8-year-old son, Gra, back to the village from the mountain. Gra was staying with his mother, Achapo's wife, in Sanghak-kon, the mountain village where the trees were cut. My assignment was to hike up there and bring his boy back to Jamro R. Obviously, this was a job I wanted. There was no work for me except to walk up to Sanghak-kon by myself with rice I carried for me alone. The walk up there took all day. For our return the next day, Achapo's wife loaded us with enough rice and food for the 2 of us. I felt I was on vacation. Besides having this food, I only needed to carry Gra a few times. He was old enough to walk by himself except for a few times when he was tired. Even though I didn't make it a practice to search for food during breaks, I was still hungry all the time. It's beyond words how much a starving person can eat if he's allowed to. A friend of mine once ate a whole box of rice he cooked in a discarded M16 ammunition case. One day, as I walked past my old village, Srejram, site of the hospital, I went into the place where they produce sugar from palm juice. I asked the responsible chief, whom I knew back then, for a piece of sugar. Sugar was so hard to find in those days. He allowed me to enter the storage room and eat as much as I could. The sugar was still in a liquid state. I gorged myself, downing 13 ladles before I found myself stuffed. I couldn't possibly drink anymore. Afterward, I ambled back to Jamro R, all the while feeling how lucky I was to get this much sugar into my body.
At that time, I lived on the second floor of a recently built house. By our direction was no one was permitted to move into a new house until all the houses were completely finished. But we, as carpenters, could stay there because it was our job to build the houses. My place was on the second floor at the back corner. That night, by the time I got to my place, it was almost dark, and I didn't feel comfortable at all. My stomach was so full. We used to joke about the feeling of being too full. You couldn't lie down, you couldn't sit, and you couldn't walk. That night, I felt what is to be unable to sit still. I could feel the heat generated by the glucose inside my stomach. I felt nauseated, but tried not to vomit. This was a very special treat. 13 ladles of plain sugar. This is never going to happen again in my life, I thought. I propped myself on a wooden handrail in the hope that gravity would hold that pressed sugar in place. I strongly believed at that time that if I could hold the sugar in, I would feel better later that night, or at least by morning. But after a while, no matter what I tried, I couldn't hold it any longer. I thought I could rush downstairs to vomit, but the urge was unstoppable. I projectile vomited from the top floor. Luckily, no one was there to see this. I had to scramble down outside to bury my vomit so the sugar smell wouldn't be detected. I felt so much better afterward, but I couldn't believe I couldn't save this precious thing. Not only did I lose all that valuable sugar, but I had to hurry to bury my vomit so no one would know that it was plain sugar. Otherwise, I could be accused of stealing sugar, a claim that could mean my death. The village of Jamro R had a blacksmith shop. 4 or 5 people worked there. One of them, Damak, one of the old people, was still married in his 60s, but blind in both eyes. His job was to push and pull the large bellows for a charcoal oven. Well known for his cockiness, he liked to brag about his ability to travel without getting lost despite being sightless. The others were real ironworkers. They looked very healthy and muscular. They made tools like knives, sickles, hoes, hatchets, and axes, as well as larger nails and so on. If you knew someone who worked there, you could arrange to have personal items made, like spoons. That was one thing I always carried in my pocket, a spoon. Instead of carrying a pen or keys like I did during peacetime, I now carry a spoon. Definitely a necessity in those times. It became one of my most valuable possessions. Anyone who lost a spoon was in trouble. Some of us would cheat by designing our own spoon. For example, a spoon with a larger bowl. Our ration of watery rice or so on. Rare occasions, plain rice was distributed in portions of 10. Usually we apportioned the rice among us in equal shares, but we couldn't divide the soup into 10 parts because this amount was too small. So whoever had a bigger spoon had an advantage. Some people even bent their spoons close to a 90-degree angle, so they were able to more easily scoop up the soup at the bottom of the soup bowl. Everyone was hungry all the time. As you approached the smithy, you could hear the loud clang of 2 blacksmiths' hammers, alternating hammering into shape whatever their project was. I had a beautiful hatchet made here. With the skill I acquired as a carpenter, I fashioned its handle from the spoke of an ox cart wheel. In those days, road conditions were poor, so wheel spokes were of a strong black wood called granong. I sharpened my hatchet almost daily to make sure it stayed sharp and bright. Every day I carried it to work by wrapping a kamar around my waist as a belt and inserting the hatchet at my right side. It was at the smithy that I found time to make a pair of sandals from a rubber tire. I got along well with my leader, Mitt Rom, and he gave me 4 pieces of automobile tire and even taught me how to make sandals. You need a very sharp, strong knife to cut a tire into the shape of a shoe. It took a lot of work and hand strength to make a clean cut as the tire was quite thick. Then again, with a strong, sharp, but smaller blade, you made 4 thorough cuts in the front and 2 in the back to hold the tire tube that was used for the sound straps.
You then pass a thin tweezers through the bottom cut and insert the tire tube end piece that is pre-cut for the strap, and then pull it out through the sandal's base. It wasn't that easy for me to do. The straps were then secured without any glue. After I finished, I kept these sandals in my sacados at all times and waited in hope that someday I would get a chance to present them to my sister Sang. One day, while I was at work, someone stole another person's tobacco. A chapo and his team entered our sleeping area and began searching through every single personal bag. It was then that a chapo found both my medical school ID and the ID picture of my father. For nearly 3 years, these were the two most important items I had hidden in my sacados. These were the only two pictures I still possessed. I also had my mother's pendant, but I carried this on my person at all times. I thought someday I might return to Phnom Penh, and who knows, I might be able to return to medical school. My medical school ID was the only proof I had that I'd once been a medical student. It wasn't until the next day that I found out that this search for stolen tobacco had been conducted. Since my father's death, I kept his ID picture with me. My father had become an orphan before he even started school. I hardly knew my grandparents on my father's side. I never even saw a picture of them. All I know is that they were very poor. Father was born in Klin Klang, which was situated next to Chiroi Javang, just across the river from the capital Phnom Penh. I visited his birthplace a few times. In those days, the late 50s and early 60s, there was no bridge. We had to cross by boat. As a child, I loved to ride the boat. As you approached the dock, you heard the boat horn. A large exhaust pipe in the middle of the boat set out trails of smoke that faded in the sky. It was just peaceful to look at. It was a short ride. The distance across the river was only about 1,500 feet, depending on the season, but the sights and air were breathtaking. Once you reached the other side, you walked up the dock, and as soon as you set foot on the shore, you saw 3 or 4 waiting horse carts, along with a few remorque cart that was pulled behind a bicycle. In Cambodia, remorque were everywhere. In Phnom Penh and my birthplace, but as far as I remember, you had to go to Chiroi Chavang to see horse carts. The horse-drawn cart was wider and larger than the remorque. It sat on 2 automobile tires and bounced more than the remorque. Each horse wore blinders and was decorated with flowers or multicolored material on its head to attract customers. Once you climbed onto the cart, you heard the whinny of the horse, and as it galloped along, it threw up a small dust cloud behind. It was a slow ride along the winding road flanked by small houses. There were no paved roads, just dirt lanes. Tree leaves rustling in the river breeze made the ride even more peaceful. The houses always had a few trees in front that provided shade for small vendors. Some households set a small urn of water beside the front gate for the benefit of thirsty foot travelers. Everyone knew everyone, and you could hear the villagers shouting out to you from street or house, coming to visit. I have only a vague memory of the house. The floor was made of bamboo that was split in half with the rounded side forming the floor. My father had been adopted by an older couple I knew as Grandpa and Grandma. My father never told me the story of his birth parents. He was just too busy working. His adopted parents took him to Prebnok, my birthplace, about 12 kilometers west of Phnom Penh on Highway 5. They sent him to school when he was young, but he only had a chance to attend school for a few years. It was the same school I attended as a boy. Initially, he helped out in the family grocery store. Later on, he transferred palm sugar to Vietnam by canoe. He received no income from his work, only food and housing. I remember asking him about this once. He answered that his adopted parents loved him and taught him about life, and that was all he cared about. He married my mother when he was about 15 or 16 years old. It was an arranged marriage. My parents moved to Phnom Penh when I was 6 and started their own business, a small grocery store.
My father tried to teach me since I was quite young what it meant to be a merchant. You have to be friendly and sincere and willing to deliver merchandise to a customer's home free of charge. In the midst of his success with the grocery, a fire destroyed our entire block, and we had to start anew. I was only 7 or 8 years old at the time. Father lost everything, yet he had to raise me and my sisters. One of father's distant relatives worked for the government as a provincial foresting chief, a more comfortable way of life than ours. That's all right, my father used to say. We just weren't meant to be rich. He said if he had been given a chance to go to school, he wouldn't have become a grocer. That was probably why he would do anything to get me to school. As a child, I used to wish I'd been born to a government official rather than a grocery store owner. But later, I began to appreciate my father's strength. He had little formal schooling, yet he had a good understanding of business. He taught me an old saying, "Tuk tuk, bang, bam, bam, bong." It means that one drop at a time can fill a container in the same way a farmer collects palm juice. Every morning, the farmer climbs the palm tree to place bamboo containers under the shaved palm flowers. The next morning, he returned to collect containers filled with palm juice. Every time I rode father's Vespa with him through the interior streets, he would quiz me on the street names. Riding the Vespa with father to pick up merchandise for the store was one of the few free times we spent together. As a young child, I stood in the open space in the middle of Vespa. He would test me on the street names. He tried to teach me as best he could. I kept my father's picture hidden in my bag because I missed him. Thank you, Kerry. That day, the Jamon Rung tobacco thief was not found. In the commune meeting the day after he conducted his search, Achapo remind us that in our revolutionary era, there should not be any thief. Stealing was not part of our empirical society. It doesn't belong in our current right and equal revolution. Stealing forbidden, and if the thief is caught, you all know what Anka will do. I also discovered that some of you are still attached to family settlement. You're still not able to completely drop this mentally as Anka direct. He didn't mention finding the picture in my sakado, and he didn't mention my name, but I knew he was talking about me. The message was clear. Later, he was stood outside, just Achapo and me next to his small house, about 200 feet from our commune hut. He had taken me aside. He warned me I should not keep anything that remind me of the old regime. You aren't yet ready to abandon your past, he said. In other words, I haven't yet been successfully brainwashed by the revolution. By then, I felt very close to Achapo. I felt no apprehension standing alone next to him at that moment. The fact that this had happened and I wasn't immediately called in made me think I likely would be spared. He didn't appear upset or irritated. The way he conversed with me reminded me of how a father guides his son about right and wrong. I sensed he was trying to protect me rather than condemn me for wrongdoing. I stood there silently beside him as if I was trying to absorb his advice. At the same time, I felt thankful for the special bond and the friendship I shared it with him. This private encounter with Achapo did give me pause though. On one hand, I knew I should listen to him to avoid punishment and possibly death, but that meant giving up my father picture, a picture so dear to me. It was the only picture I have of anyone in my family. It represents my past. I have to make a quick decision. While the picture was probably still in the Chapo house, otherwise I would never see my father picture again. Later that day during the work break, when Achapo was lightly out of the house, I cautiously made my way up the fourth ladder stair of his house, with his wife away in Sadak Prove. Most of the time he lived there alone. I've been here many times. His house was small, just
like the rest of the house of the old people. There was no private kitchen. There was no furniture, no picture hung on the bare wall. And there beside the single door, I saw both pictures lying on the floor. And I took my father's picture back because I still fear Chapo. I left my medical school ID untouched. Then I waited for a reaction from a Chapo, praying he wouldn't harm me when he found out what I done, yet knowing in my heart that he wouldn't kill me. The next day and the day following, Chapo acted as if nothing had happened. I survived to continue my labor. Still, I felt certain that if any other person had done what I have done, a Chapo would have killed him. About a month after I began life as a carpenter in the Chimrong, word reached me that my sister Sam Ong had left her work at the hospital and joined the teenager group living in the rice field. I knew this would happen sooner or later. Sam Ong had been unhappy working so near the child doctor in the hospital. I didn't know what I could or should do. But I left the problem to the spirit of my mother. I just wish I had been there when she left so I could at least have said goodbye. In the meantime, I kept a rubber sandal I made for Sam Ong in the hope that I would see her again someday. And then one day I did. One day my close friend Mit An and I were sitting on the roof support of one of a new house. We were nailing the support to the frame. I remember an aunt asking me what was in my mind as I stared out to the horizon, as I so often did while we were on the roof. I answered by asking him when he thought we could get out of this world. He just smiled, a weary smile, as if to say, not a chance. It was then that I caught a sight of a long line of young Nari, a team of girls, walking towards us along the road beside the house. My heart started pounding. Couldn't this be my sister labor group? I hurried down off the roof and dashed to the roadside. I eagerly searched the face of each girl as she passed by, and there, in the middle of the long line of girls, I spotted her. Sam Ong, like all the other girls, she was dressed in black. I never thought I'd see her again. She smiled as she ran towards me. I also ran towards her. My tear of joy rushed out faster than word. Before I could say anything else, I said, wait, I have a gift for you. I dashed to my commune hut, pulled the sandal from my sakado, and ran back to her. Not many words passed between us, but I could see Sam Ong was happy. I haven't seen her this happy since before mother death. She wasn't crying like me. She still looked to me in good health. She was only 14 or 15 old then. She wore the face of an angel. Her cheek was still full. She wasn't starving. Thankfully, the line of Nari was long one. Still, she could stay with me only a few short moments. There were no questions about other family members. By this time, we were the only true survivor of family. I knew deep down that she was also happy to see me, but she was not emotional as I was. The sandal I made for her were important to me. I knew they would protect her feet. One, the best way to remain healthy in those days. To get to see her again, to know she was healthy, was beyond anything I could ask for. I handed her the sandal. I slipped them into right away. They fit perfectly. She smiled. I get 3 meals a day, Bong, brother, she said. We didn't have much time to talk. I said nothing. I bit my lip. Bong, please stop worrying about me. I will be fine. I let her go, and she rejoiced the line of marching Nari. I watched her until she was out of sight. I never saw her again. Her labor group was moved to a place very far away. Sometime later, one of the Sam Ong friends came to a village and told my sister have entered a frightened place.
I was alone in this world. I cursed the regime all to hell. I composed a song about Sam'ang, thinking of the past. Make my tear fall. Your face was so beautiful in the middle of the quiet night. You whispered to me that you did have problem. You have problem. A karma arranged all separation. And when the morning came, you just disappeared, leaving me alone. Whatever it takes, I hope to see you again. Life without you is like life without light, full of pain. Mok Jamang village. Why no mercy? So mercy, no mercy. Why give me a false hope? I dream of your face all the time. I cannot forget you are foremost in my heart. In this life, I'm no longer with you. I always have sorrow. You met me for the last time unintentionally. Oh, Sam'ang, my lovely girl, this life I wish to meet you again in the next. This life have bad karma. I wish in the next there will be no separation, not the way of tree without branches. See you again without separation. See you in every life. Wow, that's very heavy, teacher. Thank you. អូខេអរគុណច្រើន Kerry លោកគ្រូ Derrick និងលោកគ្រូ Viith បាទអញ្ចឹងលោកគ្រូ Derrick សូម unmute ហើយមានអីចង់សួរលោកពូវិជ្ជបណ្ឌិតសៀងសេងសូមអញ្ជើញលោកគ្រូ Derrick បាទខ្ញុំមានសំណួរដូចជានៅទំព័រទំព័រនេះគេហៅទំព័រ130គាត់និយាយពីអ្នកដែលពិការភ្នែកអញ្ចឹងលោកគ្រូនៅពេលនោះគាត់ជាអ្នកពិការគាត់ធ្វើការនៅសិប្បកម្មជុំគ្នាជាមួយអ្នកដែលជើងជាឬក៏ចាស់វ័យជំនាន់ហ្នឹងដែរណាលោកគ្រូគាត់ជាអ្នកមូលដ្ឋានបាទគាត់ជាអ្នកមូលដ្ឋានគាត់ខ្វាក់ភ្នែកហើយគេឲ្យគាត់នេះជាសពស្នប់ដែកហ្នឹងទៀងចោះទៀងឡើងប៉ុន្តែហ្នឹងគាត់លយណាគាត់ហៅ arrogant គាត់ថាគាត់អាចដើរពីភូមិមួយទៅភូមិមួយដោយមិនបាច់អ្នកណាដឹកដៃគាត់ទេគាត់មានតែឈើជាប់មួយទៅដើរទៅដល់ហើយមានថ្ងៃមួយដែលខ្ញុំអត់បាននិយាយក្នុងរឿងហ្នឹងមានថ្ងៃមួយគេភ្ជួរដីកន្លែងស្រែហ្នឹងដល់នោះបាត់ដានផ្លូវគាត់រមមិនឃើញណាដើរកឡឹងតែខ្លួនឯងទៅជុំវិញហើយពួកហ្នឹងនាំគ្នាសោយដាក់គាត់ខឹងណាគាត់មួម៉ៅគាត់ស្មាត់គាត់យើងសោយដាក់គាត់ណាប៉ុន្តែគាត់ជាខ្មែរមូលដ្ឋានគាត់នឹងពួកយើងនេះបាទខ្ញុំតែមានបាទជួយបាទខ្ញុំមានសំណួរថាគាត់ពិការពីក្មេងមកឬក៏ពិការអ្វីដែលគាត់ត្រូវសង្គ្រាមអីទេអត់ទេគាត់ពិការពីក្មេងមកអូបាទពីក្មេងមកពីព្រោះខ្ញុំដែលខ្ញុំចលះនឹងសាច់រឿងមកខ្ញុំចលះទៅហ្នឹងគេឲ្យខ្ញុំទៅនៅអ្នកមូលដ្ឋានដែរប៉ុន្តែអ្នកនោះគាត់យោធានេះណាគាត់ត្រូវក្របរបួសទៅភ្នែកហ្នឹងបិទភ្នែកអស់លីងក្របភ្នែកគេខ្វៀលចេញអស់ក៏ប៉ុន្តែគាត់មិនមែនពីការពីនៅក្មេងមកអំពីអ្វីគាត់កំណើតទេក៏ប៉ុន្តែគាត់កាត់ដៃញីហៀងទៀតហើយគាត់ឡើងដើមស្លាឲ្យម្ដាយគាត់គាត់មែនទេខ្ញុំកោតសរសើរមនុស្សនឹងដូចគាត់មែនទេណាគាត់ដៃញីហៀងហ្នឹងញីហៀងហើយមករៀមដៃខាងនេះបាត់ពីរទៀតហើយគាត់ឡើងដើមស្លាឲ្យម្ដាយគាត់អានោះនិយាយពីរឿងពិការភ្នែកដូចគ្នាណាក៏ប៉ុន្តែគាត់នេះទៅហ៊ានយោធាជំនាន់អាពោតហ្នឹងហើយតែប៉ុណ្្នឹងហើយប៉ុន្តែខ្ញុំមានប្អូនម្នាក់ដែលខ្ញុំស្គាល់នៅ Moderator គាត់ខូចដៃមួយជ្រៀងដៃគាត់បាត់មួយជ្រៀងហើយគាត់ជាអ្នកដើរកាត់ស្មៅគាត់ឡើងដើមឈើកាប់ដើមឈើអូខ្ញុំមកចាខ្ញុំចង់យកគាត់ទៅជាថាដូចជាមនុស្សម្នាក់ដែលចង់ឲ្យបងប្អូនយើងដែលយើងពិការបន្តិចបន្តួចក្នុងគ្នាស្រែកអូធ្វើអីអត់កើតប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនមើលឃើញគាត់ថាគាត់នឹងឈ្មោះហាក់ប្រកែមែនហើយខ្ញុំសរសើរគាត់ពេលខ្ញុំជួបគាត់ដល់ណាក៏ខ្ញុំសរសើរគាត់ថា
អូនឯងជាគំរូសំខាន់ណាស់ចំពោះប្រជាជនយើងយ៉ា ឈ្មោះស្តៀងខ្ញុំដែរ យ៉ាតាមមើលមកចាប់ដូចគ្នាទៀត អូខេ អត់ស៊ូដូចគ្នាទៀត Kerry Chhay please your turn unmute Did they like back in the day? How do people communicate? Do they like write letters or something to each other? No, actually, you don't have any papers. If you want paper, the paper probably will use to roll your cigarette rather than anything else, not to write. So we do not have that, and there's no way because there's no address. There's no, you can't write to anybody. Nobody will. You can ask the head of the Khmer Rouge there that you want to visit somebody. Sometimes they allow you to visit, but sometimes they don't. Majority of the time they don't unless you have a good reason. To answer to you, there's no letter, there's no communication, no telephone, of course. But yeah. Well, Doctor, you like MacGyver. You know, you can't, you know who that is. You're a personal solution. And at that time, you sneak to get in your father's picture. Do you still have it? And what happened to that picture to this day? Yes, I still have it. I still own it. That's the only picture in the whole book here. That was those are the picture I get it from someone else after I come out of the refugee camp to the United States in the book. So the picture that I get out of the killing field is only one. That's my father's picture. And I knew that Achapo wouldn't kill me because I got to know him very well. You know, sometimes you do things by gut feeling. You get a feeling, but if I were to carry my ID back, I do not have anything to defend myself because I am clinging to like I'm a medical student. You're not a medical student now. You are the farmer now working with Anka. So I dare not to do that. If he would ask me, I say this is just a picture of my father. It's nothing else. It's not like he in front of the scenery or anything. This is just an ID picture. So he acting as nothing happened. So I knew that a few days later I was safe about that. Yes. That was quite daring though. Afterward, I was thinking quite a bit, you know, should I do that? Should I don't? But that's a smart and quick wit. That's good. Yeah, if I just wait a few more days, that picture, I don't know, that will be sent to somewhere or buried or I don't know. But it was just, that was the next day I went in and tried to get that picture. Yeah, that's awesome. But the good thing, I know his house and I in and out his house for quite a while, so he knew me. And I brought his son, Crow, from Snopperbuck all the way down to Changwa. So he trusted me, so I thought that I'm okay to do that. Okay, let's go with minute đấy. Go ahead. Yeah, go ahead. Go. Bà, let's go. Let's go. ចាំដិតខ្ញុំចង់សួរត្រឡប់បន្តិចតាក់ទងរឿងអាចារ្យពោបាទអាចារ្យពោបាទទីមួយខ្ញុំចាប់អារម្មណ៍ទៅលើឈ្មោះគាត់អាចារ្យព្រោះអីសម័យហ្នឹងធម្មតាគេត្រូវបានលុបបំបាត់អស់ហើយតាំងពីសាសនាអីហ្នឹងគឺគ្មានសល់ទេសូម្បីតែលោកអីផ្សឹកអស់ហើយតើសម័យហ្នឹងគេនៅតែប្រើហៅគាត់ជាអាចារ្យពោអញ្ចឹងឬក៏យ៉ាងម៉េចឬក៏ឈ្មោះហ្នឹងគ្រាន់តែជាដាក់បន្ថែមគាត់មិនមែនជាអតីតអាចារ្យទេឬក៏យ៉ាងម៉េចលោកពូចង់ឲ្យលោកពូជួយបកស្រាយតាក់ទងទៅនឹងអ្វីដែលខ្ញុំសួរនឹងមួយហើយមួយទៀតហេតុអីបានជាអាចារ្យពោហ្នឹងមានទំនុកចិត្តជាមួយលោកពូខ្លាំងម្ល៉េះដែលហ៊ានទៅដល់អនុញ្ញាតឲ្យលោកពូទៅជួយយកកូនប្រុសគាត់ហ្នឹងពីភូមិផ្សេងយកមកភូមិដែលគាត់កំពុងរស់នៅនឹងព្រោះអីធម្មតាបើសិនគាត់អត់មានការទុកចិត្ត
គាត់មិនបដិបដោយយ៉ាងទេហើយកតាអីដែលធ្វើឲ្យអាចារ្យពោនឹងទុកចិត្តលោកពូដល់ថ្នាក់ហ្នឹងអញ្ចឹងខ្ញុំមាន2សំណួរនឹងលោកពូបាទសូមជើញបាទ អូនហើយល្អមែនទី1គឺថាអាចារ្យពោនេះគឺថាឈ្មោះគាត់ហ្មងគេទាំងអស់គ្នានៅមកភូមិហ្នឹងហៅគាត់អាចារ្យពោណាខ្ញុំមិនដឹងជាគាត់ធ្វើអាចារ្យពីមុននេះប៉ុន្តែតាមខ្ញុំយល់តែគេហៅគាត់អាចារ្យពោព្រោះគាត់មានសញ្ញាបត្រ diploma ខាងសាលាបាលីហើយនៅមកកន្លែងហ្នឹងគ្មានអ្នកណាចេះជាងគាត់ទេព្រោះគាត់ជាប់ diploma ខាងសាលាបាលីណាមិនដឹងជាពាក្យហ្នឹងមកពីតាមអ្នកណាទាំងអស់គ្នាឃើញដឹងហ្មងដឹងថាគាត់អាចារ្យពោខាង diploma សាលាបាលីអាហ្នឹងចម្លើយទៅទី1ហើយទាំងអស់ទាំងការដ្ឋានទាំងមូលដ្ឋានទាំងអស់ហៅគាត់អាចារ្យពោអញ្ចឹងហ្មងបាទចាគាត់ទី2ចម្លើយទៅសួរថាមិនក៏គាត់ទុកចិត្តខ្ញុំជឿថាកាលណាយើងរៀនមានចំណេះចេះដឹងយើងក៏ប្រហែលជាស្រឡាញ់អ្នកដែលមានចំណេះចេះដឹងដែរហើយយើងក៏មិនមានគំនិតធ្វើបាបអ្នកដែលចេះដឹងរបៀបយើងដែរគឺថាខ្ញុំជឿថាឧត្តមកតេរបស់គាត់ក៏ដូចឧត្តមកតេរបស់ខ្ញុំដែរទៅត្រង់ថាបើខ្ញុំអ្នកចេះឲ្យខ្ញុំដើរតាមមាគ៌ារបស់អង្គការគាត់គួរតែទុកខ្ញុំបើខ្ញុំមិនដើរតាមមាគ៌ាអង្គការគាត់ប្រហែលជាមិនទុកចិត្តខ្ញុំហើយម្យ៉ាងទៀតដូចខ្ញុំនិយាយហ្នឹងព្រោះខ្ញុំធ្វើការពេលគេចេញធ្វើការអស់ខ្ញុំនៅធ្វើតែកន្លែងជាងឈើហ្នឹងឯងអត់មានទៅណាកន្លែងជាងឈើឲ្យចេះប៉ុននៅជិតគ្នាអត់ឆ្ងាយណា so គាត់ដឹងឃើញខ្ញុំធ្វើការ all the time ហើយខ្ញុំជឿថាអញ្ចឹងបានគាត់ទុកចិត្តខ្ញុំពីដើមគ្មានអ្នកក្រៅទៅចូលកន្លែងផ្ទះមូលដ្ឋានបានទេតោះតែយើងស្គាល់គាត់ចិត្តដែរណាបានចូលបានហើយគាត់ស្គាល់ខ្ញុំទុកចិត្តខ្ញុំរហូតដល់ខ្ញុំស្គាល់បានប៉ុន្តែហ្នឹងដូចខ្ញុំប្រាប់ហើយនឹងយើងចូលទៅឆ្នាំទី3ហើយណាមិនមែនថាឆ្នាំដំបូងគេមិនទុកចិត្តយើងទេយើងឆ្នាំទី3ហើយ so ដូច្នេះហើយម្យ៉ាងទៀតខ្ញុំជាមិត្តពៅខាងពេទ្យផ្ញើខ្ញុំទៅគាត់បានន័យថាមិត្តពៅខ្ញុំហ្នឹងគាត់ស្គាល់គ្នាចិត្តដល់ថាមិត្តពៅហើយប្រធានពេទ្យហើយនឹងអាចារ្យពោក៏ពួកម៉ាក់គ្នាដែរ so ខ្ញុំជឿថាបើនិយាយមែនតើថា party របស់យើងថាគេបកពួករបស់យើងណា so ខ្ញុំជឿថាមិនមែនថាយើងនៅស្រុកកពតអត់មានបកពួកអីទេកាលណាយើងត្រូវឲ្យពួកមូលដ្ឋានយើងនៅតែមានបកពួកបន្តិចបន្តួចដែរណាមិនតែអត់សោះទេអាហ្នឹងតាមខ្ញុំយោបល់ខ្ញុំជឿបើមិនចឹងគាត់មិនទុកចិត្តឲ្យខ្ញុំទៅដើរយកអក្រាពីខាងស្រុកប្រវត្តិមកបាទអុយដើរទៅបងប្អូនស្រាប់គាត់ជាប្រធានឲ្យអង្គយើងមកចប់ទៅហើយខ្ញុំមានធ្វើអីដើរទៅមានដើរទៅដល់ម៉ោងដាំបាយខ្លួនឯងអស់ហើយមកវិញប្រពន្ធគាត់ដាក់អីវ៉ាន់បន្លែពីស្រុកប្រវត្តិមកទៀតញ៉ាំមួយឆ្អែតត្រឡប់មកវិញបានហ្នឹងបានម្ដងមកយាមមិនបានរងថ្ងៃបានរងថ្ងៃមក Yeah លោកពូថែមសំណួរតូចមួយទៀតមុននឹងជូនទៅលោកគ្រូ Derrick Kerry Chhay ហើយនិងលោកគ្រូ Viith ហើយអ្វីដែលខ្ញុំចង់ថែមនោះពេលហ្នឹងធម្មតាយើងធ្វើដំណើរឆ្លងភូមិហើយជាលក្ខណៈគេហៅថា mission ទៀតជាលក្ខណៈដំណើរទៅបេសកកម្មទោះបីជាលក្ខណៈផ្ទាល់ខ្លួនប៉ុន្តែធម្មតាការសម័យហ្នឹងតាមអ្វីដែលយើងដឹងត្រួសកាលណាយើងដើរឆ្លងកាត់ភូមិអញ្ចឹងយើងត្រូវតែមានលិខិតស្នាមអីឬក៏ទោះបីជាកងឆ្លូបឬក៏ខាងសហគមន៍ខាងតំបន់គេអត់ចេះមើលឲ្យតែឃើញกระดาษហ្នឹងគេថាអូសិស្សគ្នាយើងដោយលោកពូបានមានប្រសាសន៍អញ្ចឹងចុះអាចារ្យពោមានចេញជាលិខិតបេសកកម្មអីឬក៏ជាអីដើម្បីតំណាងដើម្បីឆ្លូបឬក៏អ្នកដែលជួបនៅតាមផ្លូវគេសាកសួរគេឃើញយើងដើរឆ្លងកាត់ភូមិហ្នឹងដើម្បីជាអំណះអំណាងថាយើងមានបេសកកម្មធ្វើដំណើរពីភូមិមួយទៅភូមិមួយទេលោកពូសូមជួយបញ្ជាក់បន្ថែមទៀតអត់មានគាត់មានឲ្យសពតអត់មានអីគាត់ផ្ដាំខ្ញុំទៅយកក្រាហើយដោយបងប្អូនយើងដោយខ្ញុំចង់ជំរាបថាមកភូមិហ្នឹងអ្នកណាក៏ស្គាល់អាចារ្យពោដែរមកផ្លូវទៅរហូតទៅដល់ស្រុកប្រវត្តិអ្នកណាក៏ស្គាល់អាចារ្យពោដែរគ្រាន់តែនិយាយថាអូអាចារ្យពោឲ្យមកគឺថាគ្មានអ្នកណាហ៊ានទៅទទួលប៉ុន្តែខ្ញុំអត់មានណាបានចាប់ដែរស្ដាររហូតទៅដល់អត់មានណាសួរអីទាំងអស់ពេលនោះបាទចំណុចដែរប៉ុន្តែខ្ញុំសំណាងដែរប៉ុន្តែបើគេសួរគឺថាខ្ញុំគ្រាន់តែឆ្លើយថាអាចារ្យពោនោះគេលែងហ៊ានថាអីបាទខ្ញុំចង់ខ្ញុំរកឃើញមនុស្សពីរនាក់ទៀតដែលខ្ញុំចង់និយាយពីរឿងនេះថា
ព្រោះពីរនាក់ហ្នឹងធ្លាប់រស់នៅជាមួយខ្ញុំនៅពេលនៅក្នុងពេលនោះហើយទាំងពីរនាក់ហ្នឹងស្គាល់អាចារ្យពោច្បាស់ដូចខ្ញុំអញ្ចឹងសូខ្ញុំជឿថាថ្ងៃណាមួយខ្ញុំអាចឲ្យពីរនាក់ហ្នឹងមករួមចំណែកជាមួយគ្នាឲ្យបងប្អូនយើងសួរបន្ថែមពីអាចារ្យពោហើយនឹងរបៀបរស់នៅជាមួយអាចារ្យពោហ្នឹងបាទលោកពូតាមពិតយើងស្វាគមន៍លោកពូដូចជាអត់មានបញ្ហាអីទេសូម្បីតែនៅស្រុកខ្មែរសូម្បីតែកងឆ្លបនៅគុកទួលស្លែងឬក៏អ្នកដែលធ្លាប់ជាគេហៅថាជាអ្នកនៅឋានៈទៀបនៅសម័យខ្មែរក្រហមហ្នឹងគាត់បានចេញមកមានគេធ្វើកិច្ចសម្ភាសគាត់មានការសោកស្ដាយអ្វីដែលគាត់បានធ្វើក្នុងសម័យនោះប៉ុន្តែបើសិនគាត់អត់ធ្វើតាមជាគេទេខ្លួនគាត់គឺត្រូវគេកំទេចដែរអញ្ចឹង no choice to choose មានជំរើសអីក្រៅពីអ្វីដែលបទបញ្ជាហ្នឹងហើយខ្ញុំសូមសរសើរពួកគាត់ដែលពួកគាត់បង្ហាញនៅពីទឹកចិត្តបង្ហាញនៅពីអ្វីដែលគាត់បានចូលរួមចំណែកហ្នឹងគាត់និយាយចំទៅអានេះគឺជាការបង្ហាញនៅអ្វីដែលជាគេហៅថាសាក់សីផ្ទាល់លោកពូបាទទោះបីជាគាត់បានចូលរួមប្រព្រឹត្តមែនប៉ុន្តែក៏គាត់បានមានការសោកស្ដាយមានវិប្បដិសេរីហើយគាត់សូមតោហើយគាត់អីហ្នឹងអាហ្នឹងជារឿងល្អណាស់បាទព្រោះអីអ្វីយើងមិនចង់កើតឡើងទេប៉ុន្តែបើវាកើតឡើងហើយយើងត្រូវតែទទួលស្គាល់ការពិតហើយយើងត្រូវចែករំលែកកុំឲ្យលាក់ទុកដើម្បីឲ្យជាបទពិសោធន៍មួយកុំឲ្យវាបញ្ហាហ្នឹងវាកើតឡើងជាថ្មីម្ដងទៀតហើយដើម្បីជាមេរៀនមួយដ៏ល្អសម្រាប់ក្មេងសកលក្រោយឲ្យបានយល់ឲ្យបានដឹងពីអ្វីដែលកើតឡើងព្រោះអាហ្នឹងវាមិនមែនជាឆាកឈុតល្ខោនណាវាជារឿងដំណើរពិតរបស់ពលរដ្ឋខ្មែរយើងតែម្ដងបាទហើយក៏វាបន្សល់នៅស្លាកស្នាមជាច្រើនរហូតមកដល់បច្ចុប្បន្នហ្នឹងបាទហើយខ្ញុំសូមមានចាប់អារម្មណ៍មួយទៀតមុននឹងជូនសំណួរទៅលោក Viith Kerry Chhay ជាមួយលោក Derrick ខ្ញុំចំណាប់អារម្មណ៍របស់ខ្ញុំហ្នឹងតាមរយៈកម្មវិធីរបស់យើងធ្វើ reading club សភៅ Stirring season ជាមួយនឹងសភៅខ្មែរ Right ឬក៏ How I Escape Genocide ហ្នឹងខ្ញុំឃើញតួអង្គលោកពូវិជ្ជបណ្ឌិតសៀងសេងហើយនិងតួអង្គលោកពូ Patrick Carroll ខ្ញុំចាប់អារម្មណ៍ខ្លាំងជាងគេហ្នឹងគឺចំណុចឧស្សាហ៍ព្យាយាមបាទខ្ញុំឃើញដូចជាអត់សូវខុសគ្នាទេដោយសារចំណុចឧស្សាហ៍ព្យាយាមគេឈប់លាន់គេដល់ម៉ោងសម្រាប់ទៅគេដើររកខ្យងខ្ចៅទៅអីប៉ុន្តែលោកពូ Patrick Carroll គាត់អត់ទេគាត់ខិតខំប្រឹងប្រែងធ្វើការហើយយើងមើលសកម្មភាពលោកពូអ្វីដែលលោកពូបកស្រាយទោះបីជាសភៅលោកពូអត់ទាន់ចប់ជាទោះបីយើងអានសភៅលោកពូ Patrick Carroll ចប់ប៉ុន្តែអ្វីដែលបញ្ជាក់បង្ហាញឲ្យច្បាស់លាស់ពីជំពូកមួយទៅជំពូកមួយពី chapter មួយទៅ chapter មួយពីរឿងមួយទៅរឿងមួយនោះគឺខ្ញុំអង្កេតឃើញផ្ទាល់ជាក់ស្ដែងតាមរយៈដែលយើងចូលរួមកម្មវិធីជាមួយគ្នានោះគឺការឧស្សាហ៍ព្យាយាមហ្នឹងហ្មងអញ្ចឹងខ្ញុំគិតថាការឧស្សាហ៍ព្យាយាមប្រឹងប្រែងមិនចាំបាច់ក្នុងកលៈទេសៈណាទេកលៈទេសៈណាក៏ត្រូវដែរបាទបើមិនយើងប្រឹងប្រែងតស៊ូព្យាយាមគឺយើងបានន័យថាយើងឲ្យតម្លៃជីវិតរបស់យើងចង់រស់យើងចង់បន្តជំនះរាល់ឧបសគ្គទាំងឡាយដែលកើតចំពោះយើងទោះបីយើងស្ថិតនៅក្នុងកលៈទេសៈឬស្ថិតនៅក្នុងឋាននរកអវជ័យណាក៏ដោយបើយើងអត់មានការតាំងស្មារតីយើងអត់ខំប្រឹងប្រែងជួយខ្លួនឯងគ្មានព្រះណាជួយយើងបានទេបាទទីមួយយើងត្រូវប្រឹងប្រែងជួយខ្លួនឯងតាមរយៈបង្ហាញឲ្យគេឃើញនៅអាការខិតខំប្រឹងប្រែងតស៊ូរបស់យើងនោះដើម្បីយើងឲ្យតម្លៃជីវិតរបស់យើងដើម្បីយើងតស៊ូដើម្បីរស់តទៅមុខទៀតខ្ញុំឃើញចំណុចនេះសំខាន់មែនទែនអញ្ចឹងបានថាការតស៊ូប្រឹងប្រែងព្យាយាមការគេហៅថាឧស្សាហ៍ព្យាយាមហ្នឹងគឺសំខាន់ណាស់បាទគ្រប់កលៈទេសៈគ្រប់សម័យកាលគ្រប់ពេលវេលាទាំងអស់បើមិនយើងអាចធ្វើបានអានឹងហើយជាមាគ៌ាមួយដើម្បីរំដោះយើងចេញពីគេហៅថានរកអវជ័យរំដោះយើងចេញពីអាភាពគេហៅថាក្រីក្រឬក៏ភាពលំបាកវេទនានឹងតែម្ដងបាទអញ្ចឹងខ្ញុំសូមមកបញ្ជាក់បន្ថែមតែអូនឯងដឹងស្រាប់ហើយជួនកាលអ្នកដែលគ្នាខំធ្វើដូចខ្ញុំនឹងដែរប៉ុន្តែនៅតែស្លាប់អញ្ចឹងវាមានប៉ុន្តែខ្ញុំជឿថាវាផ្សំជាមួយនឹងសំណាងខ្លះដែរសំណាងរបស់យើងវាមានផងហើយចំពេលដែលពេលវេលាវាចំផងបើសិនជាដូចថាឧទាហរណ៍បើគេចាប់បានកាតខ្ញុំពេលឆ្នាំទី1ដែលចូលទៅខ្ញុំច្បាស់ជាស្លាប់បាត់ហើយបើនេះឆ្នាំទី3រួចទៅហើយបានន័យថាមនុស្សស្លាប់ច្រើនរួចទៅហើយដូច្នេះហើយវាទៅតាមកលៈទេសៈដែរណាហើយខ្ញុំសណាងចេះតែសណាងជួបអ្នកដែលមានគុណធម៌នៅលើខ្ញុំខ្ញុំជឿថាបើអត់បានជួបពួកអ្នកទាំងអស់ហ្នឹងក៏ខ្ញុំមិនបានរស់ដែរបាទអញ្ចឹងសូមជូនវេទិកាទៅលោក Derrick ឬ Kerry Chhay ឬក៏លោក Viith បាទយើងនៅសល់ពេលប្រហែលជាខ្ទង់ 4-10 នាទីទៀតមុននឹងយើងបញ្ចប់កម្មវិធីខ្ញុំចង់បន្តទៅរឿងនឹងដែរថាអាចារ្យពោគាត់
chẳng vậy ta cất lúc cứ ban chọc từ sọc máy nó chặt xa đấy ta ba chơi nhom tay bao long nhàng tay bàn tay tại bạn chụp cái đấy ọt hiên châu sọc nhom nhom tay mà đón châu tay cái lại nhà chương ấy khơi ba ngôi chờ nó cái cho nó bây giờ châu tay nó nơi mà đông nó mình toàn miền mà nước xa đấy ai khi ông khơi nước khác nơi liệt bẹt khai máy rồi khi ông còn là châu cái đó nó ở thiên tranh thì không lan nè tranh bán một plate châu một bánh họ tranh món chè khai tôi tha ý nơi ai nơi ở mấy sóc mấy ấy cho màu sọc đi luôn thì chạm anh mà đón kia tới thấy mà ở đó khi ông tay lực khối tiết mình miếng cầm đất thấy na đấy bàn tay chắc là và hai chiều thì phát đâu hai nhưng còn từ mưa ấy còn mưa còn mình khơi nhá bàn tay cho ta sau lại cho ta đây cái tôi cho năm đến khi ông nón tới cho môi câu nhom khai pi tay cho môi câu nhóm ai khi phép câu nhóm nói nhóm ta bờ anh tay cho môi nía nhưng tay hùm bọc phá nên còn nay ở miền Tây đa lên cái lại ngáp xem tia đấy bởi của ở Tây chở là nhưng tay tam nên thư ca sớm kết cả hồ kia nhưng là khi ông squat đó còn nay tê sa ấy về từ hay những ở đây nhà coronavirus máu ở ban tới ở cancel là nâng tay còn mấy thời ban tới khai pi nâng tay sạc từ lên mơ phần chấp nó trên vậy mà chấp muối cho tròn tay chấp muối tiết chấp hay ta còn anh tới ở ban ca chẳng tay tam pa từ mưa hưởng chẳng chẳng phải khát bê còn ai nhé mưa tới mưa xem tiết phải là o chiên chẳng đó còn này chấp muối người ta tròn tiên câu nó oi tay cho muối không tay còn lại lấy những mình tròn chắc là khai của mỗi trăm rồi nhưng chun lục tới ok khai của muối pe côn và con chưa từ lúc cua cho nên xa kha hỏi tới đây chứ tiền con tới từng và họ tam luôn này ở đây chỉ cặp lục pu chăm mà range schedule bà pro ấy khi nhom chỉ nẹt po sát to là chỉ nhom chỉ nẹt đại cái hơi ta nẹt cao chia chỉ nẹt cái hơi ta mà chặt sọc á lục pu bàn tay bên mà chặt sọc sớm mấy nữa hết na bà chân khi nhom score chán hay dương miền nịch bực nào nặng chán nào bởi chỉ ti muối mình trâm mà tàu mới đấy đôi ở vậy lục pu miền xa chẳng tới sao chiều rồi cái lô miền nè đại nơi ruộng miền chịu vật chả làm mấy cái hạt đá chụp kia trong cày của dương phải chia pe về vì mình chăm dương thì việc họ hai tới lươn nào bà hơi nhưng cái tha đối chia ớt bánh hai đây là phụ bài từ một nhom về con và con trước là nè cho lấy những cột slab ấy cha po hay cột slab ấy của cái những cột là dụ lơ khi ông hay mà hay xem mấy đáy đó cột cha hai cái lời đó khi ông chặt sắp số cột tông cài sau về phần này nơi bong mũi tết mua cha mua bong khi ông hai cột chặt kết đứng chui sầm ang của ông nhom được không phải rồi cột trên nẹt mua than bằng khi ông dây từ mua cột đấy nè buộc nhom mình cho mình mua chọn bây giờ nó mà dương nó này ăn lót mình đang mua này na và nó mình bỏ một chiếc một chặt cây nhưng chưa ra cột và hai chân đời luôn ở cột ốp thom buộc nhom nè tì nè đang bỏ cột có ốp bàn có ốp ruột đây cột ốp thom thằng chân đây bỏ buộc nhom lục pu ấy khi nhomสำหรับ โปรซาด mình ta là โปรซาด đấy នៅ ស្ទើរ ទាំង 25 រាជធានី ខេត្ត ក្រុង ខ្ញុំ បាន ដើរ ច្រើន តាម រយៈ ដែល ខ្ញុំ បង្កើត អង្គការ ជួយ កុមារ តាក់ទង នឹង ការ អប់រំ សុខភាព ហ្នឹង គឺ ខ្ញុំ ដើរ ធ្វើ ច្រើន ដោយ អ្វី ដែល ខ្ញុំ ផ្ញើ share វីដេអូ clip ឲ្យ លោក ពូ មើល ហ្នឹង គាត់ តែ ជា ផ្នែក មួយ ការ ខ្ញុំ ចុះ ទៅ ស្រុក វាលវែង នៅ ជាប់ ព្រំ ដែន ថៃ អញ្ចឹង ខ្ញុំ មាន សកម្មភាព ច្រើន អ្វី ដែល យើង ចុះ ទៅ គឺ យើង ចង់ ចុះ ទៅ បែប លក្ខណៈ គេ ហៅ ថា ជួយ សហគមន៍ ជួយ សង្គម អញ្ចឹង យើង អត់ មាន សត្រូវ អី យើង មាន សមិទ្ធ ហើយ អ្វី ដែល យើង ចុះ ទៅ ហ្នឹង គឺ ដើម្បី ជួយ ដល់ ក្មេងៗ ដែល គាត់ ត្រូវ ការ ភាព ជួយ ពី យើង ហើយ នឹង ត្រូវ ការ ភាព កក់ក្ដៅ ពី យើង អញ្ចឹង ខ្ញុំ នឹង ដឹកនាំ កម្មវិធី ដូច អ្វី ដែល ខ្ញុំ ធ្លាប់ ធ្វើ កន្លែង ហ្នឹង ទៅ ហើយ យើង ទៅ បាន ទៅ ផ្សារ ភ្ជាប់ នឹង ផង នេះ ជា ការ ពិត លពូ យើង អាច ធ្វើ បាន អត់ មាន បញ្ហា ទេ លពូ បាទ ត្រូវទៅតាម ខ្ញុំ ជឿ ពីព្រោះ គេនាងខ្លាហោះឲ្យទៅដល់ណាយើងហោះត្រូវទៅហ្នឹងបាទព្រោះអីបើសិនយើងបានទៅជុំគ្នាមិនយើងគិតថាសប្បាយជាអនុស្សាវរីយ៍មួយដែលយើងគិតថាមួយឆាកជីវិតរបស់យើងអ្វីយើងអាចធ្វើអ្វីបានរំលឹករឿងអនុស្សាវរីយ៍នឹងបានគឺល្អណាស់បាទ
ហើយយើងអ្វីយើងទៅរំលឹកហ្នឹងគឺអ្វីដែលយើងគោលដៅចម្បងរបស់យើងអត់ចង់ឲ្យវាមានបញ្ហាហ្នឹងកើតឡើងលើកជាលើកទី2បាទបើសិនយើងម្នាក់នាំគ្នាចេះតែបំភ្លេចចេះតែកប់វាចោលទៅក្មេងសកលក្រោយអត់ដឹងទេកាលណាគាត់អត់ដឹងពីអ្វីដែលយើងជាគេហៅអ្នកនៅរស់រានមានជីវិតជាសាក់សេរស់យើងអត់នាំគ្នាទូងស្គរអត់នាំគ្នានិយាយដើម្បីលុបបំបត្តិអាផ្នត់គំនិតកុំឲ្យវាបានន័យថានិយាយចំទៅកុំឲ្យមានអ្វីដែលយើងធ្លាប់ឆ្លងកាត់លំបាកហ្នឹងមានជាលើកទី2អ្វីដែលគោលដៅចម្បងបាទអូខេអញ្ចឹង Kerry Chhay you have any other question in order to shoot to Dr. Seang Seng there was a great poem you wrote. Oh, thank you. Thank you. That is a poem or just only a song, Lupu? Well, actually, English look like a poem, but again, this is Bot Kandal Duong Chat. If you know the tune Bot Kandal Duong Chat, you can make it out through that song. You will. I present the book club to one of my friends here in Modesto, and she gave me a frame to put my poem on that in English. So I appreciate that. Yeah, thank you for your comment on that. It's a sad song, but yeah, that's very heavy. I almost having a hard time reading that myself. Yes, Guru, I just want to know that you are a personal solution, and you, whatever you're doing in the store, you always go the extra mile, like Sanghak was saying, you always do the extra. So to get that kind of motivation to do that, how do you get that from? Your mom's side, your father's side? I think it's probably mainly my father's side. My father is always disappointed in his life that never been educated because he was going to school only first grade and second grade because he was adopted. And the adopted parents are mainly used as a person that work for you. And you don't get paid, you get only food to eat and a place to live. And that's it. And that's why sometimes when I grow older, he talk about that. It prompt me to ask him and say, what do you think? You live with someone and work with them all your life and you get nothing, like had nothing but just the food and the place to stay. And his answer was short to say that, well, because they taught me about life. And very hard to find somebody that are willing to do that. And besides, they took him under their wing. So I think and that, and when he tried to support me through medical school, all the thing, I can see his mind that he just want to push me so that I would not be the same like him. And I think I believe that those characters came from my father. My mother is usually quiet, and she's not a person, a decision maker. She mainly discipline, make sure you eat, make sure you dress well, make sure you walk, but not heavy step, you know. So those kind of things, my mother. Thank you, Doctor. So I'm going to take this moment to thank you, and I would like to everybody out there as a viewer, please grab this book, A Starving Season, and you speak to the author yourself, and he have a journey, and not only that, he teach the life journey that any kid out there should read this book and articulate how he go through and can formulate some kind of success in your own life, and also know your future by knowing your history. So what we're doing today this is our history. It's my history. So I encourage everyone out there, viewer, grab the book, Starving Season by Dr. Seang. So thank you, Doctor. I appreciate it. This chapter actually prompted me. Remember, I sent you a thing to do. There's one time I looked at Facebook, I saw a bunch of kids in Cambodia running, playing football without shoes. And the shoes remind me of the shoe that I gave to my sister. So I sponsor the team there to get the shoes, and I have another friend that helped me
and I get that, and it's such a joy to see those kids went to a store and get the shoes size and get back to their village. It's just amazing, amazing feeling. So that from that story, yeah. Yes. Well, 30 years ago, I started a wheelchair sport program. I was the first guy that out here starting it. I barely speak any English myself. And recruit Derrick is there. He know my team start out at first. They were like laughing at my team like a living stock. Like the last thing there is to start a sport team. It wasn't good at all. But anyway, 5 to 10 years later, we so dominant that everybody in the country want to play for us. And not only that, when you speak in terms of Team Rancho, we got a lot of respect. The respect that we come from a long way from where we was. So, and I have a lot of athletes all around the world that become coach, mentor, that speaking just like you doing, very going the extra mile, take the sacrifice, don't don't stop you. Just do your whatever your ability, the cape to do, and that do what you love. So that's what my athlete doing. So that's my long vision too, to go back to Cambodia and able to start a sport program in some type, and have those have an amputated leg from landmine or from whatever their disability is, to enjoy sport one more time in their life. So, get a kid like myself, used to be an inner city. I wouldn't without sport, I know I would have been incarcerated or dead or be deported back because, because of gang violence in the city. So sport took me out from the element of being bad to give me torch into the right direction of schooling and education. So I think one person, which is my coach, really taught me the right way. So, just like yourself, you have a job out to kind of guide you and direct you in the right way. So without those kind of people in your life that you walk through, it's make a big difference. So, and all in all of us here in the panel, as in a reading club, we have some kind of special ability to share it to the world, or to share it to our culture, that we're gonna do something a little bit, just to start like Dr. Sanghak was saying, we just start a little bit small, but that smallness, people gonna see it in the long run, and we're gonna make a big impact. We don't know how, but I'm sure we're gonna do it if we stick together. Now, when I first know you guys, especially you, Viith and Derrick, I have no idea that you guys are on the wheelchair, because I see from here, I do not know. And until I saw your picture, and then it made me realize that how fortunate that I was able to know both of you. So thank you, Sanghak, for introducing me to both of you. Because our team we like we are diverse, everyone is valuable for our team. We no matter who he she is, we don't care. The thing is the passion, commitment, and the good heart for the cause. But okay, Lupu, before we end the program, please provide us a few bullet points to give to take away from the chapter 7 before we end the program. សូមឲ្យលោកពូជួយផ្ដល់ជាចំណុចសំខាន់3-4ចំណុចមុននឹងបញ្ចប់ chapter 7 នេះអ្វីដែលពួកយើងអាចរៀនសូត្រជាចំណុចកលឹះពីជំពូកទី 6 ទី 7 នេះសូមជម្រាបលោកពូបាទ ចំពោះទី 7 ជាចំពោះដែលរៀបរាប់ពីការជួបគ្នាជាចុងក្រោយរវាងខ្ញុំនិងបងអូនស្រីខ្ញុំសំអាងខ្ញុំមិនដែលនឹកស្មានថាបានជួបវាវិញទេបន្ទាប់ពីខ្ញុំចេញពីមន្ទីរពេទ្យស្វាយជ្រុំប៉ុន្តែខ្ញុំនៅតែធ្វើស្បែកជើងដាក់ក្នុងសាក់កដោរបស់ខ្ញុំរងចាំថ្ងៃណាមួយឲ្យបានជួបបងអូនវិញហើយតាមពិតថ្ងៃហ្នឹងមកដល់មែន so មេរៀនដែលចេញពីចំពោះនេះគឺថាយើងកុំឲ្យអស់សង្ឃឹមពេកជួនកាលមិនមែនថាអូយើងប្រហែលជាលែងបានបើខ្ញុំលែងបានឃើញសំអាងហើយខ្ញុំមិនធ្វើស្បែកជើងឲ្យវា
ដល់ពេលជួបវិញអត់មានស្អីឲ្យវាក៏ខុសគ្នាឆ្ងាយពីរឿងរបស់ខ្ញុំដែរដល់ពេលខ្ញុំធ្វើឲ្យសុខចិត្តនៅចាំហើយពេលយើងចាំកាលណាយើងទ្រាំចាំយើងតស៊ូជួនកាលយើងអាចជួបលក្ខណៈនឹងឡើងវិញដូច្នេះមេរៀនមានតែប៉ុណ្្នឹងគឺថាគឺកុំឲ្យអស់សង្ឃឹមបើសិនជានៅមានជីវិតនៅហើយបាទអញ្ចឹងជាថ្មីម្ដងទៀតសូមអរគុណក្រុមអ្នកអានសូមអរគុណលោកពូប្រិមិត្តដែលតាមដានកម្មវិធីរបស់យើងសូមជូនពរឲ្យលោកពូក៏ដូចជាក្រុមអ្នកអានរួមទាំងប្រិមិត្តក៏ដូចជាជនរួមជាតិទាំងអស់មានសុខភាពល្អសេចក្តីសុខគ្រប់ក្រុមគ្រួសារហើយជួបគ្នានៅក្នុងកម្មវិធីក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាទ ជម្រាបលា បាទបាយបាយ Bye.